자, 준비들 되셨죠? បាទត្រៀមខ្លួនរួចនៅលោកគ្រូគ្រូយេ 예. 그러면은 기도하고 시작하도록 យើង 하겠습니다. អធិដ្ឋានជាមួយគ្នា 오늘 하루도 허락해 주신 하나님 감사합니다. អរគុណព្រះអង្គម្ចាស់ដែលគង់នៅជាមួយនឹងយើងខ្ញុំសាយថ្មីនៅក្នុងថ្ងៃនេះ 한 주간을 지켜주셔서 감사합니다. អរគុណដែលបានថែរក្សារយៈពេលមួយសប្តាហ៍ពេញ 무덥고 불편한 부분도 많이 있었지만 នៅក្នុងស្ថានភាពក្តៅហើយនឹងមិនសូវស្រុកស្រួលជាការពិតមែន 감당하게 하신 하나님 감사드립니다. ប៉ុន្តែអរគុណព្រះអង្គម្ចាស់ដែលព្រះអង្គអាចនឹងឲ្យយើងខ្ញុំទទួលខុសត្រូវលើកិច្ចការទាំងអស់នេះបាន 오늘도 오전에 수업 시간들을 잘 감당하도록 인도하여 주옵소서. នៅព្រឹកនេះទៀតសោតសូមព្រះអង្គជួយព្រះដែលបន្តដឹកនាំថ្នាក់រៀនពេលព្រឹកនេះឲ្យបានល្អប្រសើរទៅដែរ 한 주간 구약과 관련해서 배운 것들을 잘 정리할 수 있기를 원합니다. ទុំគុំចង់ចេះអំពីមេរៀនដែលបានរៀនពេញជាមួយគ្នារយៈពេលមួយសប្តាហ៍អំពីព្រះគម្ពីរសញ្ញាចាស់នេះ 하나님께서 예수 안에서 행하신 일들, 또 행하시고 있는 일들, 앞으로 행하실 일들을 저희가 잘 알기를 원합니다. ទុំគុំអ្នកម្នាក់ចង់ដឹងកិច្ចការងាររបស់ព្រះដែលបានធ្វើដែលកំពុងធ្វើហើយនឹងធ្វើនាពេលអនាគតទៀតផងដែរ 잘 분별하고 또 순종하고 소망할 수 있기를 원합니다. ហើយទុំគុំអ្នកម្នាក់ក៏ចង់ចោះចូលចង់មានក្តីសង្ឃឹមទៅលើព្រះបន្ទូលរបស់ព្រះអង្គដែរ 하나님의 비전을 품고 그 비전 가운데 살아가는 저희 모두가 되게 해주시옵소서. ហើយទុំគុំបានចាប់ឲ្យជាប់នៅ vision ដែលព្រះអង្គចាប់បានប្រទានឲ្យទុំគុំហើយរស់នៅពោពេញដោយមាន vision នោះដែរ 임마누엘 성령께서 이 시간도 저희들과 함께 하심을 믿습니다. សូមព្រះវិញ្ញាណនៃ Emmanuel បានគង់នៅជាមួយយើងខ្ញុំនៅម៉ោងដែលសិក្សាព្រះបន្ទូលនេះ 하나님께서 오늘도 영광 받으시기를 원하오며 예수님의 이름으로 기도합니다. ហើយព្រះអង្គដែលជាព្រះសូមបានទទួលយកនៅសេរីល្អដែលទុំគុំបានថ្វាយទុំគុំបានទិដ្ឋានថ្វាយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 네. 예. 자, 오늘도 복습하고 시작을 하겠습니다. បាននៅថ្ងៃនេះក៏ដូចសពដងដែរយើងនឹងរំលឹកមុននឹងចាប់ផ្ដើមសិន 네. 저희가 이 아담 언약 또는 창조 언약이라고 할 수 있는 부분에서 노아 언약, 아브라함, 모세 언약 이렇게까지 했는데 오늘은 다윗 언약 그리고 새 언약에 대해서 또 새 언약을 성취하신 예수님과 관련해서 공부하겠습니다. បាទយើងបានរៀនជាមួយគ្នារួចមកហើយទៅនឹងការតាំងសញ្ញាជាមួយអាដាមដែលហៅថាការតាំងសញ្ញានៃការបង្កើតការតាំងសញ្ញាណូអេការតាំងសញ្ញាអាប់រ៉ាហាំម៉ូសេដាវីតរហូតទៅដល់នៅពេលនេះយើងនឹងរៀនជាមួយគ្នាបន្តតាក់ទងទៅនឹងការតាំងសញ្ញាថ្មី 네, 들어가기 전에 지난 어제 수업을 잘 이렇게 이해하셨는지 모르겠습니다. បាទមុននឹងចាប់ផ្ដើមថ្មីនោះខ្ញុំក៏មិនដឹងថាលោកគ្រូគ្រូបានរៀនបានច្រើនប៉ុណ្ណាទេកាលពីសិមិញនឹងមិនដឹងថាលោកគ្រូគ្រូរៀនចេះប៉ុណ្ណានោះដែរ 네, 지금까지 복습의 질문을 받지 않은 분들을 제가 이렇게 지명해서 복습을 해보도록 하겠습니다. ចឹងខ្ញុំនឹងហៅលោកគ្រូគ្រូដែលមិនទាន់បានឆ្លើយនៅឡើយដើម្បីរំលឹកមេរៀនជាមួយគ្នា 네, 뭘 열심히 하고 계시는데 여기 질문 안 받으셨죠? 한 គ្រូ 번도. បានទទួលសំណួរនៅធ្លាប់ឆ្លើយនៅណែ 지난주 배운 거 기억나는 거 있으면 한번 얘기해 주시기 바랍니다. បាទលោកគ្រូអាចនឹងចែកចាយបានដែលអ្វីដែលលោកគ្រូបានរៀនកន្លងមកមានចាំឲ្យខ្លះលោកគ្រូចាំអ្វីខ្លះដែលបានរៀនចេះនឹងលោកគ្រូអាចចែកចាយបាន Anonim Nara nữa Anonim Nara 원래 완벽한 나라이었고 배웠습니다. 아담의 그 모든 하나님의 모든 하나님의 만드는 모든 것은 잘 관리하라고 그 일이 아담한테 맡겼어요. 하지만 아담이
하나님의 말씀 불순종함으로 타락했습니다. ក្រោយមកទៀតព្រះអង្គក៏មានការតាំងសញ្ញាមួយគាត់ហើយចុះកិច្ចសន្យាដើម្បីសន្យាថានឹងប្រទានបុត្រមួយឬក៏ពូជមួយ 그러게 불구하고 타락한 가운데서도 하나님이 아담이랑 약속했어요. 여자 씨를 보내주겠다고 약속했습니다. តាមរយៈស្ត្រីពូជស្ត្រីហ្នឹងហើយអានេះជាការសន្យាហើយនេះការជាសមោលទៅសម្ពោលទៅសម្រាប់ 이 말씀은 약속하지만 예수 그리스도 모형 예언하는 것입니다. 예, 예, 감사합니다. 예. 요 줄에 맨 끝에 계신 남자분도 저 오른쪽에 맨 끝에 계신 남자분도 한번 배운 거 អរគុណ 있으면 លោកគ្រូអញ្ចឹងលោកគ្រូដែលក្រោយគេលោកគ្រូគួយខាងក្រោយគេបានជើញ 생각나는 게 있으면 말씀해 보십시오. អាចចែកចាយបានលោកគ្រូអាចចែកចាយនៅអ្វីដែលលោកគ្រូបានរៀនកន្លងមកបាទ 태초에 하나님 나라가 사탄의 유혹으로 사람이 타락하고 하나님 나라가 망가졌지만 예수님으로 신학하는 하나님 나라가 회복하게 만들었습니다. 네. 하나님 태초의 하나님 나라가 완벽한 나라에 하나님의 보시기를 좋다고 하지만 탈락했기 때문에 예수님이 오시고 그 하나님 나라 회복시키기를 했습니다. 네.បាទ 그러면 하나님의 나라라는 뜻은 사람과 하나님이 관계를 깨어지기 때문에 체험으로서 깨어지기 때문에 하나님 나라는 사람과 하나님이 관계하는 거라고 하고 그 관계를 깨었기 때문에 다시 회복하기 위해서는 하나님 말씀을 통해서 그 관계를 회복할 수 있다고 공부했습니다. 네, 감사합니다. 어군. 주로 화요일이나 수요일에 강의했던 것을 여전히 기억하시는 것 같습니다. 그리고 반참 là quay những bạn รียนជាមួយគ្នាngày kiaនឹងថ្ងៃពុធហើយលោកគ្រូគ្រូបានចែកមិញចែកមិញណា 오늘 금요일인데요. 어제 목요일에 강의했던 것을 혹시 질문해 보도록 하겠습니다. អញ្ចឹងចាប់ផ្ដើមសាកសួរទៅទៅនឹងសិមិចរៀននៅថ្ងៃប្រកួតថ្ងៃសុក្រអញ្ចឹងអ្វីដែលយើងរៀនកាលពីសិមិចគឺថ្ងៃប្រកួតហ្នឹងខ្ញុំនឹងសាកសួរ 여기 여자분에게는 질문 안 해봤던 것 같은데 혹시 질문해도 되는지 물어봐 នេះ 주시면 គ្រូលោកគ្រូអាចសួរនេះគ្រូបានទេបានទេ 질문해도 된다는 노아 언약에 대해서 혹시 아시면 말씀해 주시기 바랍니다. បាទអ្នកគ្រូអាចនឹងចែកចាយបានទាក់ទងទៅនឹងការតាំងសញ្ញាណូអេបានទេអ្នកគ្រូ ស
មានសញ្ញាមួយដែលព្រះអង្គដាក់សញ្ញាថាអឺអនុទៅគឺសញ្ញាថាទឹកស្រក់ហើយ 하나님이 순종해서 하나님 말씀 따라서 큰 배를 만들어서 온 가족의 구원 받고 그리고 하나님이 무지개를 보여주고 약속하셨습니다. 무슨 약속을 하신 거죠? 선자 담mấy antenu sanya nang 선자 담mấy prong 선자 담mấy អរសញ្ញាថាទឹកស្រក់ទឹកស្រក់ពីផែនដីហើយអាចពលាយសាច់ហើយមនុស្សទាំងប្រមាណដែលនៅក្នុង 물을 맑아졌 다고 그리고 배에서 있는 동물들이 나가게 할 수 있다고 합니다. 감사합니다. 어군지라 여기 앞에 계신 남자분 증거 질문 안 받으셨죠? 그리고 악스콜 니엄데 그리고 혹시 아브라함의 언약에 대해서 설명하실 수 있으면 한번 얘기해 보시기 바랍니다. 그리고 빈졸 반 때또 때는 가땅 신야 아브라함 반데 បាទខ្ញុំទទួលបានរៀនរយៈពេល3ថ្ងៃនេះខ្ញុំអំពីការតាំងសញ្ញានៅដំបូងទេគឺតាំងសញ្ញានៅសួនឌីដែនដូចជាតាម រៀបរាប់តាមការតាំងសញ្ញាអាប់រ៉ាហាំយល់យ៉ាងម៉េចដែរទាក់ទងទៅនឹងការតាំងសញ្ញារបស់លោកអាប់រ៉ាហាំ ការតាំងសញ្ញារបស់លោកអាប់រ៉ាហាំគឺព្រះអង្គចាត់អាប់រ៉ាហាំនឹងដើម្បីឲ្យអាប់រ៉ាហាំនឹងដឹកនាំជនជាតិសាសអ៊ីស្រាអែលនៅក្នុងស៊ីចេញទៅ លោកច្រឡំជាមួយនឹងមូសេទាំងលោកលោកស្ដាប់សំណួរយល់ឬយ៉ាងម៉េចដែរលោកយើងមានសួរម្ដងទៀតលោកតាក់ទងទៅនឹងការតាំងសញ្ញារបស់អាប់រ៉ាហាំតើលោកអាចយល់បានទេចំពោះការតាំងសញ្ញារបស់អាប់រ៉ាហាំមានន័យថាម៉េចឬក៏លោកអាចនិយាយឲ្យទៅតាក់ទងជាមួយនឹងការតាំងសញ្ញារបស់អាប់រ៉ាហាំ 잘 혼돈하시면 그냥 괜찮습니다. បាទបើសិនជាលោកគ្រូច្រឡំជាមួយខ្ញុំលោកគ្រូអាចគ្រូទៅឆ្លើយអត់បានអត់អីដែរបាទ10분 정도 예. 시간 주세요. 마지막으로 우리 이쪽 줄에 안경 쓰신 우리 저기 예, បាទលោកគ្រូដែលនៅខាងក្រោយលោកគ្រូពាក់វ៉ែនតាខ្មៅ 예, 끝에서 두 번째 분 여기 끝에서 아니 여기 여기 빼면 다 여기 빼면 다 싸워. 예 아니លោកគ្រូពាក់វ៉ែនតាស 상관없습니다. 예, 상관없습니다. 일어서서 모세 언약에 ឥឡូវ 대해서 លោកគ្រូចង់ឆ្លើយហើយលោកគ្រូឆ្លើយវិញ 오케이 អត់ចូលលោកគ្រូស្ដាប់សំណួរសិន 예, 모세 언약에 대해서 한번 아시는 대로 설명해 បាទ 보시죠. គឺចង់ឲ្យលោកគ្រូបញ្យល់ទាក់ទងទៅនឹងការតាំងសញ្ញារបស់លោកមូសេវិញម្ដង ការតាំងសញ្ញារបស់លោកមូសេគឺលោកមូសេជាអ្នកនាំជនជាតិអ៊ីស្រាអែលពីអេស៊ីបមកវិញហើយតាំងសញ្ញានេះគឺតាំងសញ្ញាថាប្រកចេញពីទីស្គាល់ទីទៅបាន ហើយមូសេអនយ៉ាងនេះដែលអ៊ីស្រាអែលភាគសងអេស៊ីបេសពូវ៉ាន់អានឹងអនយ៉ាងពីណាកូហាមីដា 아, មួយទៀតគឺតាំងសញ្ញាលោកមូសេរហូតមកដល់តាំងសញ្ញានៃក្រឹតនៃគឺលោកក្នុងទីណា 그래서 모세의 언약은 우리가 율법 언약이라고 말할 수 있습니다. ហើយក៏គឺអាចផ្លងដល់សេចក្តីសន្យា 그래서 모세 통해서 이스라엘 백성이 약속 땅이 들어갈 수 있다고 합니다. 예, 감사합니다. 마, 군지란 예. 네, 잘 말씀들을 해주셔서 감사합니다. 군대반 진짜짜이 네, 우리가 최초의 하나님의 나라에 대해서 첫 번째 하나님의 나라에 대해서 잘 우리가 생각을 늘 해야 합니다.ដូច្នេះយើងកុំភ្លេចឡើយត្រូវតែគិតឲ្យយល់ត្រូវតែចាំឲ្យច្បាស់អំពី
សភាពនៃនគរព្រះដើមដំបូងឡើយ 창세기 1장과 2장을 열심히 읽어야 합니다. ដើម្បីអាចយល់ឲ្យបានច្បាស់ក្នុងដរាបណាអានឲ្យបានច្បាស់នៅក្នុងព្រះគម្ពីរលោកុបាទចំពុក1និងចំពុក2 그래서 예수님께서 하나님 나라를 회복하신다고 그럴 때 어떤 나라를 회복하는지 알아야 합니다. ហើយម្យ៉ាងទៀតគឺយើងត្រូវតែដឹងថាតាមរយៈព្រះយេស៊ូវគ្រីស្ទគឺស្ដារនគរព្រះឡើងវិញហើយនគរព្រះដែលស្ដារឡើងវិញនោះជានគរព្រះយ៉ាងដូចម្ដេចយើងត្រូវតែដឹងឲ្យច្បាស់ 바로 이 죄 없는 세상, 안식의 세상, 사랑의 세상, 섬김의 세상을 회복하시는 거구나 하는 것을 아셔야 យើង 합니다. ត្រូវតែដឹងថានគរព្រះដែលស្ដារឡើងវិញគឺជានគរដែលគ្មានបាបនគរដែលងាយឆ្ងាយបរិសុទ្ធនគរដែលបម្រើនគរដែលពុះពេញដោយក្តីស្រឡាញ់ 그리고 첫 번째 있었던 것을 예수님께서 회복하시는 것입니다. អញ្ចឹងហើយបានជានគររបស់ព្រះដែលព្រះយេស៊ូវបានស្ដារគឺត្រឡប់ទៅរកនគរដែលដើមដំបូងឡើយ 아담과의 관계에서 그것을 하나님께서 보여주셨는데요. តាមរយៈតំណែងទំនោរជាមួយអាដាមក៏ព្រះអង្គបានបង្ហាញឲ្យឃើញដែរ 창조 언약이라는 것은 아담 언약이라고 부를 수도 있습니다. អញ្ចឹងការតាំងសញ្ញានៃការបង្កប់បង្កើតក៏យើងអាចហៅម្យ៉ាងទៀតថាការតាំងសញ្ញាអាដាម 아담에게 하나님께서 좋은 것, 선한 것을 주셨지만 아담은 하나님을 배반했습니다. ព្រះអង្គបានអបរទានរឿងល្អរបស់ល្អដល់អាដាមប៉ុន្តែអាដាមមិនអាចទទួលខុសត្រូវបាន 하나님께서는 그럼에도 아담에게 여러분이 잘 기억하시는 것처럼 창세기 3장 15절에서 그 여인의 씨를 약속해 주셨죠. បាទទោះបីជាអាដាមមិនស្ដាប់បង្គាប់យ៉ាងណាក៏ដោយក៏ប៉ុន្តែដូចជាលោកគ្រូបានដឹងយ៉ាងច្បាស់ហើយនៅក្នុងលោកុបាទចំពុក3ខ15គឺព្រះអង្គបានមានព្រះបន្ទូលសន្យាជាមួយនឹងអាដាម 창조 언약, 즉 아담 언약의 특징이 뭔지를 잘 기억하셔야 ត្រូវ 합니다. តែចាំឲ្យបានច្បាស់តើលក្ខណៈពិសេសដែលក្រឹតវិន័យនៃការបង្កើតឬក៏ក្រឹតវិន័យអាដាមនោះមានលក្ខណៈពិសេសអ្វី 아담 언약, 창조 언약 딱 하면 떠오르는 게 창세기 3장 15절이어야 합니다. បាទលោកគ្រូក៏ត្រូវតែចាំឲ្យបានច្បាស់តើបើគេនិយាយថាការតាំងសញ្ញាអាដាមឬក៏ការតាំងសញ្ញានៃការបង្កបង្កើតលោកគ្រូត្រូវនឹកឃើញភ្លាមគឺលោកុបាទចំពុក3ខ15 그래서 여러분이 가지고 계신 그 도표에 창조 언약 그 밑에 아담 언약이라고 쓰고 창세기 3장 15절을 써 넣으셔야 합니다. អញ្ចឹងហើយបានជាលោកគ្រូកន្លែងតារាងនេះក្នុងกระดาษលោកគ្រូគឺសេចក្តីតាំងសញ្ញាបង្កើតនេះលោកគ្រូអាចកត់ដាក់វងកញ្ចក់ពីក្រោមទៅលោកក៏បានចំពុក3ខ15 그런데 왜 그 여인의 씨가 필요하게 되었습니까? អញ្ចឹងយើងចាប់ផ្ដើមនឹកឃើញថាហេតុអ្វីបានជាយើងចាំបាច់ត្រូវការពូជស្ត្រី 하나님께서 선악과를 따먹지 말라는 그 명령을 불순종했기 때문입니다. គឺដោយព្រោះអីគឺដោយព្រោះតែមិនស្ដាប់បង្គាប់ព្រះបន្ទូលបញ្ជារបស់ព្រះដែលហាមមិនឲ្យបរិភោគផលនៃដើមឈើនឹងខុសត្រូវនោះឯង 그러니까 그 창세기 3장 15절 그 여인의 씨에 대한 말씀 그 옆 앞에다가 창세기 2장 17절 말씀도 써 넣어야 합니다. ដូច្នេះហើយបានជាមុនពេលធ្លាក់ចុះនៅចំពុក3ខ15នោះក៏យើងត្រូវតែមើលនៅចំពុក2ខ17ជាមុនសិនដែរ 창세기 2장 17절 말씀입니다. គឺព្រះគម្ពីរលោកុបាទចំពុក2ខ17 선악과 명령에 대한 말씀이죠. នេះគឺជាព្រះបន្ទូលដែលរៀបរាប់អំពីបទបញ្ជាហាមមិនឲ្យស៊ីផលនៃដើមឈើដឹងខុសត្រូវ 바로 그 말씀의 불순종함으로 하나님과의 관계가 깨어졌습니다. បាទដោយព្រោះតែមិនបានស្ដាប់បង្គាប់លើព្រះរាជបញ្ជាព្រះបន្ទូលនេះឯងបានជាមនុស្សបានធ្លាក់ចុះទៅ 그런 부분을 조직 신학적으로 행위 언약이라고 부르기도 합니다. នៅភាសានេះត្រង់ចំណុចនេះតើតើទៅនឹងភាសាទេវវិទ្យាប្រព័ន្ធគេហៅថាការតាំងសញ្ញានៃការប្រព្រឹត្ត 아담이 불순종의 행위를 통해서 죽음에 이르게 되었다는 것입니다. បាទគឺអីគឺដោយព្រោះតែការប្រព្រឹត្តនៃការមិនស្ដាប់បង្គាប់ការប្រព្រឹត្តរំលងរបស់អាដាមបានបណ្ដាលឲ្យធ្លាក់ចូលទៅក្នុងអំពើបាប 물론 창조 언약, 아담 언약은 은혜 언약입니다. បាទជាទូទៅដំបូងឡើយការតាំងសញ្ញាបង្កើតគឺក៏ការតាំងសញ្ញាអាដាមគឺជាការតាំងសញ្ញានៃព្រះគុណ 그런데 역시 아담의 불순종의 행위를 또한 강조하고 있습니다. ក៏ប៉ុន្តែក៏នៅតែសង្កត់ធ្ងន់អំពីការមិនស្ដាប់បង្គាប់របស់សកម្មភាពនៃការប្រព្រឹត្តមិនស្ដាប់បង្គាប់របស់អាដាមដដែល 자, 창조 언약을 제가 정리해 보겠습니다. ឥឡូវយើងចង់សង្ខេបជាមួយគ្នាតើតើទៅនឹងការតាំងសញ្ញានៃការបង្កើត 창조 언약은 아담 언약이라고도 합니다. អញ្ចឹងការតាំងសញ្ញានៃការបង្កើតយើងហៅ
មួយទៀតថាម៉េចគឺជាការតាំងសញ្ញាអាដាម 아담의 행위가 강조된 행위 언약이라고 하기도 합니다. គឺជាការតាំងសញ្ញាដែលសង្កត់ធ្ងន់ទៅលើសកម្មភាពប្រព្រឹត្តរបស់អាដាមដូច្នេះយើងហៅមួយទៀតថាម៉េចជាការតាំងសញ្ញានៃការប្រព្រឹត្ត 이런 것이 거의 다 동일한 단어들이라는 것을 여러분이 기억하셔야 យើង 되겠습니다. ត្រូវតែចាំត្រូវតែចាំពាក្យសំខាន់នៅក្នុងការតាំងសញ្ញានេះ 하나프의 노아 언약은 무엇입니까? អញ្ចឹងបន្តមកទៀតយើងចូលដល់ការតាំងសញ្ញាណូអេវិញម្ដង 아담과 하와가 마귀에게 속아서 타락하고 하나님께 범죄했듯이 ដូចជាអ្វីដែលព្រះអង្គបានទៅជួបអាដាមនៅពេលដែលអាដាមនិងអេវ៉ាធ្លាក់ចុះជាយ៉ាងណា 타락한 천사들에게 속아서 하나님의 구원의 백성들이 불신의 백성들과 섞였습니다. ពួកគេបានបម្រើតាមការបោកបញ្ឆោតរបស់ពួកទេវតាដែលធ្លាក់ចុះគឺអរិយសតាំងនោះឯង 거룩이라고 하는 것은 구별입니다. អញ្ចឹងពាក្យថាបរិសុទ្ធឬក៏ពាក្យថាបរិសុទ្ធគឺជាការដែលញែកដាច់ពីគេញែកដាច់ 하나님의 나라는 구별된 나라입니다. អញ្ចឹងនគររបស់ព្រះគឺជានគរដែលញែកដាច់ខុសពីនគរដទៃ 세상과 구별됩니다. គឺខុសពីនគររបស់លោកី 마귀와 구별됩니다. យើងបែងចែកខុសពីញែកឲ្យដាច់ចេញពីរបស់នៃអរិយសតាំង 죄와 구별됩니다. ហើយគឺជានគរដែលញែកដាច់ខុសពីអំពើបាប 그런데 노아 시대에는 하나님의 백성들조차 세상과 구별되지 않았습니다. ក៏ប៉ុន្តែនៅក្នុងសម័យណូអេរាជរបស់ព្រះហើយនិងរាជរបស់លោកីមកយើងមិនអាចបែងចែកបានជ្រលាយឡំគ្នាតែម្ដង 하나님께서는 다시 세상을 구별된 세상을 만들기를 អញ្ចឹង 원하셨습니다. ព្រះអង្គសម្រាប់តែមានផែនការដើម្បីបែងចែកកាត់ផ្ដាច់បង្កើតនៃនគររបស់ព្រះ 심판을 통해서죠. គឺអីតាមរយៈការជំនុំជម្រះ 혼돈되고 섞여버린 이 세상을 심판하셔서 구별된 백성을 보존하기를 원하셨습니다. លោកីដែលកំពុងតែជ្រវល់លោកីដែលកំពុងតែលាយឡំគ្នាដែរព្រះអង្គជំនុំជម្រះដើម្បីបង្កើតដើម្បីញែកនគរដ៏បរិសុទ្ធរបស់ព្រះ 오직 8명만 보존되었습니다. គឺព្រះអង្គរក្សាការពារមនុស្សតែ8នាក់តែប៉ុណ្ណោះក្នុងចំណោមមនុស្សជាច្រើន 여러분도 기억하시는 것처럼 하나님의 은혜로 បាទ 보존되었습니다. ដោយលោកគ្រូដឹងហើយថាការការពារថែរក្សានេះគឺគេដោយព្រះគុណ 사람들이 실패했지만 이번에도 하나님께서는 노아에게 약속을 주셨습니다. មនុស្សបរាជ័យមែនក៏ប៉ុន្តែម្ដងនេះក៏ព្រះអង្គនៅតែបន្តសន្យាជាមួយនឹងលោកមូសេដដែល 내가 더 이상 물로 세상을 심판하지 않을 거라고 말씀하셨습니다. គឺព្រះអង្គមានបន្ទូលសន្យាថាអញនឹងមិនជំនុំជម្រះផែនដីនេះដោយទឹកជំនន់ទៀតឡើយ 노아 언약의 중요한 특징이 무엇입니까? អញ្ចឹងលក្ខណៈពិសេសរបស់ការតាំងសញ្ញាលោកណូអេនោះគឺជាអ្វី 은혜로 살아남고 보존되는 겁니다. បាទគឺស្រឡាញ់ថែរក្សាលោកីនេះ 노아와 노아의 가족들이 보존되었습니다. ព្រះអង្គការពារថែរក្សាណូអេហើយនិងគ្រួសាររបស់ណូអេ 여러분 이 노아 언약의 특징을 잘 기억하셔야 ដូច្នេះ 합니다. ត្រូវតែចាំឲ្យបានច្បាស់អំពីលក្ខណៈពិសេសរបស់ការតាំងសញ្ញាលោកណូអេ 아담 언약을 생각하면 창세기 3장 15절을 기억해야 하듯이 ដូចជាអ្វីដែលខ្ញុំបាននិយាយថាការតាំងសញ្ញាអាដាមយើងនឹកឃើញឯគេលោកកបាទជំពូក3ខ15ជាយ៉ាងណា 노아 언약을 생각하면 무지개를 통한 보존을 기억하셔야 ដូចគ្នា 합니다. ដែរការតាំងសញ្ញារបស់ណូអេគឺអន្តនូគឺមានន័យថាម៉េចថែរក្សា 제가 말씀드리지는 않았지만 노아 언약의 이 보존과 함께 중요한 것은 하나님께서 인간의 죄에 대해서 오래 참기로 결정하셨다는 겁니다. ដូចជាខ្ញុំមិនទាន់បាននិយាយត្រង់ចំណុចនេះមែនប៉ុន្តែការដែលព្រះអង្គបានបង្ហាញអន្តនូហើយមានប្របន្ទូលថាការពារផែនដីនោះគឺបង្ហាញអំពីប្រតិយរបស់ព្រះអង្គម្ចាស់ដែលអត់ធ្មត់យ៉ាងខ្លាំងចំពោះអំពើបាបរបស់មនុស្ស 하나님은 어떻게 죄악에 대해서 참으실 수 있게 되셨을까요? បាទតើព្រះអង្គទ្រង់អាចអត់ធ្មត់ចំពោះអំពើអាក្រក់អំពើបាបរបស់មនុស្សយ៉ាងដូចនេះបាន 여기에서 등장하는 게 피의 제사입니다. ត្រង់ចំណុចនេះលេចឡើងត្រង់ដែលសម្ដេចលើអត្តន័យនេះគឺលេចឡើងចំអំពីដង្វាយយ៉ាងបូជាជាឈាម 노아의 방주에서 나오자마자 노아가 무엇을 했습니까? បាទលោកគ្រូមានចាំទេនៅពេលដែលណូអេទឹកស្រកអស់ណូអេចេញពីទូកការងាររបស់ណូអេមុនគេលោកណូអេធ្វើអី 짐승을 잡아서 하나님께 제사를 드렸습니다. គឺសម្លាប់សត្វហើយថ្វាយយ៉ាងបូជាទៅកាន់ព្រះ
그래서 하나님께서는 인간들의 죄에도 불구하고 그 제사 때문에 참기로 하셨습니다. បាទដូច្នេះបានព្រះអង្គដោយជាព្រះមនុស្សមានបាបមនុស្សធ្លាក់ចុះនៅអំពើបាបក៏ប៉ុន្តែដោយព្រោះតែឈាមនៃយ៉ាងបូជាព្រះអង្គទ្រាំអត់ធ្មត់ចំពោះអំពើបាបរបស់មនុស្ស 보존하기로 하신 것이죠. មានព្រះអង្គការពារថែរក្សានោះឯង 바로 그게 8장 21절과 22절입니다. នោះឯងគឺជាចែកនៅក្នុងជំពូក8នៃព្រះគម្ពីរលោកុបាទ 여러분 8장 20절부터 22절까지 제가 읽어보겠습니다. គឺនៅក្នុងជំពូក8នៃព្រះគម្ពីរលោកុបាទខ20រហូតដល់ខ22លោកគ្រូនឹងអានជាភាសាកូរ៉េសិន 8장 20절 노아가 여호와께 제단을 쌓고 모든 정결한 짐승과 모든 정결한 새 중에서 제물을 취하여 번제로 제단에 드렸더니 여호와께서 그 향기를 받으시고 그 중심에 이르시되 내가 다시는 사람으로 말미암아 땅을 저주하지 아니하리라. 이는 사람의 마음이 계획하는 바가 어려서부터 악함이라. 내가 전에 행한 것 같이 모든 생물을 다시 멸하지 아니하리니 땅이 있을 동안에는 심음과 거둠과 추위와 더위와 여름과 겨울과 낮과 밤이 쉬지 아니하리라. ខ្ញុំអានជូនណូអេបានសាងអាសនៈមួយថ្វាយព្រះយេហូវ៉ាក៏យកសត្វជើង4ពីសត្វដ៏ស្អាតគ្រប់មុខហើយពីសត្វស្លាបស្អាតគ្រប់មុខមកថ្វាយជាដង្វាយដុតលើអាសនៈនោះព្រះយេហូវ៉ាទ្រង់ធំក្លិនឈ្ងុយរួចទ្រង់សម្រេចក្នុងព្រះハរតីថាអញនឹងមិនដាក់បណ្ដាសាដីដោយព្រោះមនុស្សទៀតទេពីព្រោះគំនិតមិនក្នុងចិត្តរបស់មនុស្សនោះអាក្រក់តាំងពីក្មេងមកអញក៏មិនធ្វើទោសដល់ជីវិតទាំងឡាយដូចជាអញទើបនឹងធ្វើនោះទៀតដែរកាលនៅមានផែនដីនៅឡើយនោះមិនដែលខាននឹងមានរដូវសាព្រោះរដូវច្រូតកាត់ត្រជាក់ហើយក្តៅប្រាំងវស្សាថ្ងៃហើយនឹងយប់ទៀតឡើយអាមែន 하나님께서 어떻게 세상을 보존하십니까? បាទតើព្រះអង្គទ្រង់ថែរក្សាការពារផែនដីនេះយ៉ាងដូចម្តេច 죄를 사하는 피의 제사를 보고 보존하십니다. គឺព្រះអង្គថែរក្សាការពារផែនដីនេះតាមរយៈព្រះអង្គទ្រង់ទតឃើញឈាមនៃយ៉ាញ់បូជានោះឯង 그래서 이 피의 제사를 더 잘 강조하고 있는 부분이 레위기입니다. ដូច្នេះតកតងទៅនឹងការសង្កត់ធ្ងន់អំពីឈាមគឺមានចែងនៅក្នុងព្រះគម្ពីរលេវីវិន័យ 하나님의 백성이 죄를 범해도 다 멸하지 않는 것은 바로 피의 제사 때문입니다. គឺដោយព្រោះអីព្រះអង្គទ្រង់ទតឃើញមនុស្សដែលមិនបំផ្លាញមនុស្សចេញគឺដោយព្រោះអីព្រះអង្គទ្រង់ទតឃើញថ្វាយយ៉ាញ់បូជាជាឈាមនេះឯង 그래서 피의 제사를 보시고 백성들을 보존하십니다. ដូច្នេះបានជាព្រះអង្គទ្រង់ទតឃើញឈាមព្រះអង្គការពាររាជរបស់ព្រះអង្គ 이 원리가 예수님께 적용되는 겁니다. បាទគោលការណ៍នេះគឺអនុវត្តសម្ដៅទៅលើព្រះយេស៊ូវ 예수님은 짐승의 피를 드리지 않았습니다. ព្រះអង្គចាស់ព្រះយេស៊ូវអត់ថ្វាយយ៉ាញ់បូជាជាសត្វនោះទេ 하나님의 아들로서 자신의 피를 십자가에서 드리셨습니다. ក៏ប៉ុន្តែព្រះអង្គទ្រង់នាមជាព្រះបុត្រានៃព្រះអង្គថ្វាយរូបអង្គទ្រង់ជាយ៉ាញ់បូជាទៅកាន់ព្រះបិតា 구별되신 거룩하신 하나님 앞에서 모든 죄를 덮을 수 있는 피였습니다. គឺជាព្រះរហ័តរបស់ព្រះយេស៊ូវគ្រីស្ទដែលអត់មានបាបសោះដែលអាចគ្របដណ្ដប់បាបរបស់មនុស្សលោកទាំងអស់បាន 하나님의 구별된 백성이 예수 믿는 자들이 죄를 지었다 할지라도 ទោះបីជារាជរបស់ព្រះដែលរស់នៅលោកីនេះប្រព្រឹត្តអំពើបាបក៏ដោយ 죄를 짓고 하나님 앞에 나와서 예배 드리려고 할 때에도 នៅពេលដែលប្រព្រឹត្តអំពើបាបហើយមកថ្វាយបង្គំព្រះអង្គយ៉ាងណាក៏ដោយ 그가 예수의 피를 붙들고 하나님 앞에 용서를 구하면 ប៉ុន្តែបើសិនជាអធិដ្ឋានប្រហែលចិត្តដោយព្រះលិខិតរបស់ព្រះយេស៊ូវនោះ 그 아들의 피로 죄를 용서해 주시고 덮어 주시는 것입니다. នោះព្រះលិខិតរបស់ព្រះរាជបុត្រានឹងគ្រោបហើយព្រះលិខិតនោះឯងតាមរយៈព្រះលិខិតឯងយើងទទួលការអត់ទោស 그래서 계속 하나님의 백성으로 보존되어 살게 하시는 ដូ 것입니다. ច្នេះបានអនុញ្ញាតតែបន្តការពារថែរក្សារាជរបស់ព្រះអង្គជាបន្តទៀត 바로 이 피의 제사의 능력을 노아 언약이 보여주고 있습니다. នោះឯងបានជានៅក្នុងណូអេការតាំងសញ្ញាណូអេនោះឯងបង្ហាញអំពីព្រះចេស្តានៃព្រះលិខិត 우리가 죄인으로서 어떻게 하나님 앞에 살아남을 수 있는가? ចំពោះយើងវិញយើងជាមនុស្សមានបាបតើយើងអាចនឹងទៅជួបព្រះអង្គយ៉ាងដូចម្តេចបាន 바로 피의 제사입니다. គឺតាមរយៈយ៉ាញ់បូជាជាឈាមនេះឯង 여러분 이사야 선지자를 기억하십니까? នៅក្នុងនេះគាត់ជាចាំហើយនៅហោរ៉ាអេសាយបាននិយាយ 하나님께서 이사야 선지자를 부르신 것을 기억하십니까? ចាំទេនៅពេលដែលព្រះអង្គទ្រង់ត្រាស់ហៅហោរ៉ាអេសាយ 이사야 선지자를 어떻게 하나님께서 부르셨습니까? ព្រះអង្គហៅហោរ៉ាអេសាយត្រាស់ហៅហោរ៉ាអេសាយយ៉ាងដូចម្តេច
이사야 6장에 등장하고 있습니다. គឺលេចឡើងនៅក្នុងព្រះគម្ពីរអេសាយចំពុក6 이사야는 선지자이기도 했지만 제사장이기도 했습니다. បាទលោកហោរាអេសាយគាត់ជាហោរាក៏ហោរាគាត់ជាសង្ឃផងដែរ 이사야는 성전에 들어갔습니다. អេសាយគាត់ចូលទៅក្នុងរោងអបអរសុទ្ធ 근데 성전에서 높이 계신 하나님을 보았습니다. ដូច្នេះគាត់បានឃើញព្រះដែលគង់ដល់ទីដ៏ខ្ពស់ 하나님 나라의 왕이신 높이 계신 하나님을 본 거죠. គឺគាត់បានឃើញនៅព្រះដែលគង់នៅទីដ៏ខ្ពស់នៃនគររបស់ព្រះ 스랍들이라고 하는 천사들이 그 하나님을 향해 찬양했습니다. អញ្ចឹងមនុស្សទាំងអស់បានសរសើរដំកើងច្រៀងសរសើរដំកើងដល់ព្រះ 거룩하다 거룩하다 거룩하다. ច្រៀងសរសើរដំកើងទៅម៉េចបរិសុទ្ធបរិសុទ្ធបរិសុទ្ធ 높이 구별되신 하나님, 구별되신 하나님, 구별되신 하나님이죠. គឺមានន័យថាម៉េចគឺមានន័យបរិសុទ្ធមានន័យថាម៉េចព្រះអង្គដែលញែកដាច់ព្រះអង្គដែលញែកដាច់ពីគេព្រះអង្គដែលញែកដាច់ពីគេព្រះអង្គដែលញែកដាច់ពីគេ 그 거룩하신 하나님 앞에 죄인은 설 수가 없습니다. ដូច្នេះមានន័យថាម៉េចព្រះអង្គដ៏បរិសុទ្ធនោះអំពើបាបមិនអាចនៅជាមួយព្រះអង្គបានឡើយ 이스라엘 백성들을 대표하는 이사야가 바로 그 앞에 서 있습니다. នៅក្នុងចំណោមមនុស្សទាំងអស់គឺហោរាអេសាយឯងបាននៅចំពោះការទាំងអស់នោះ 무엇을 느꼈습니까? តើអាចឈ្នះដោយសារអ្វី 난 지금 죽을 수밖에 없구나. 난 죽어야 되는구나. 나 다 គាត់មាន 죽는구나. បាបអញ្ចឹងគាត់ជាស្ថានភាពអូខ្ញុំត្រូវតែស្លាប់ហើយខ្ញុំត្រូវតែស្លាប់ជាមិនខាន 죄인으로서 거룩하신 하나님을 보았기 ពី 때문이구나. ព្រោះអីខ្ញុំមានបាបបែរជាអាចឃើញព្រះបាន 구약에 중요한 사상이 있습니다. មានចង្វាយដ៏សំខាន់មួយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ 죄인이 하나님을 보면 죽는다는 겁니다. គឺជាមនុស្សមានបាបបើឃើញព្រះនឹងស្លាប់ជាមិនខាន 사사기의 기드온은 바로 그것을 알고 있었습니다. គីឌៀនគឺជាហៅចៅវាយនៅក្នុងសញ្ញាចាស់ដែលគាត់ដឹងរឿងនេះច្បាស់ណាស់ 자신이 제사를 드렸을 때 하나님이 받으시는 것을 보았습니다. គឺដល់ពេលដែលគាត់បានថ្វាយញ៉ាញ់បូជាហើយគាត់បានឃើញព្រះ 내가 하나님을 보았구나. 나는 이제 죽었네. 이렇게 នៅ 말했습니다. ពេលដែលគាត់ឃើញព្រះយ៉ាងម៉េចអូខ្ញុំបានជួបព្រះហើយខ្ញុំបានឃើញព្រះហើយខ្ញុំនឹងស្លាប់ 죄인이 거룩하신 하나님을 보는 것은 죽는 겁니다. មានន័យថាម៉េចមនុស្សមានបាបឃើញព្រះគឺស្លាប់ 사람들은 자꾸 하나님을 눈으로 보려고 합니다. មនុស្សពេលច្រើនតែតែចិត្តប្រាថ្នាចង់ឃើញព្រះដោយភ្នែក 하나님은 영이시니 눈으로 보여지지 않습니다. ព្រះអង្គទ្រង់ជាវិញ្ញាណយើងមិនអាចឃើញព្រះអង្គដោយភ្នែកបានឡើយ 모세도 하나님을 보려달라고 출애굽기에서 នៅ 말씀했습니다. ក្នុងនេះខាងណាសូម្បីលោកមូសេក៏ដោយក៏មានចិត្តប្រាថ្នាចង់ឃើញព្រះដែរ 하나님은 모세에게 네가 나를 감당할 수 없으니까 하나님의 등을 보여주시겠다고 អញ្ចឹង 말씀했습니다. ព្រះអង្គបានមានបន្ទូលថាបើឯងឃើញនោះឯងមិនអាចទទួលខុសត្រូវបានទេអញ្ចឹងហើយព្រះអង្គបង្ហាញតែខាងក្រោយឲ្យមូសេឃើញតែប៉ុណ្ណោះ 부분적인 하나님의 영광을 보여주신 거죠. មានន័យថាម៉េចមានន័យថាព្រះអង្គបង្ហាញត្រឹមតែសេរីល្អរបស់ព្រះអង្គឲ្យមូសេឃើញតែប៉ុណ្ណោះ 이사야는 느꼈습니다. 죄인으로서 그 거룩하신 하나님을 보는 순간 나는 이제 죽었구나라고 떠는 거죠. អញ្ចឹង 떨고 두려워서 អេ 떠는 សាយ 거죠. អញ្ចឹងអេសាយប្រកាសជាគាត់ភ្ញាក់ខ្លួនហើយដល់ពេលដែលគាត់ឃើញព្រះដែលគាត់តែព្រះបរិសុទ្ធគាត់មនុស្សមានបាបគាត់ជាភ្ញាក់ខ្លួនហើយភ័យខ្លាំងហើយ 여러분 이사야 6장에서 하나님께서는 그 떨고 있는 이사야에게 천사를 통해서 번제단에 있는 그 숯불을 가져다가 이사야의 입술을 찢었습니다. អញ្ចឹងលោកគ្រូនៅក្នុងព្រះគម្ពីរអេសាយចំពោះ6បានឃើញនៅពេលស្ថានភាពដែលអេសាយបានឃើញព្រះហើយគាត់កំពុងតែភ័យនោះតាមរយៈទេវតាឲ្យទេវតាយកខ្ជុំភ្លើងយកទៅដាក់ក្នុងមាត់របស់អេសាយ 그 숯불이 어디서 왔는지가 중요합니다. ត្រូវតែដឹងឲ្យបានច្បាស់តើអាខ្ជុំភ្លើងនេះខ្ជុំនឹងមកពីណាខ្ជុំនឹង 그 성소 밖에 있는 짐승을 태워 드리는 그 번제단이라고 하는 것에서 온 숯불입니다. បាទគឺខ្ជុំនឹងគឺមកខ្ជុំដែលកំពុងតែមានភ្លើងនោះគឺមកពីអាសនាដុតនៅខាងក្រៅនៃរោងអបោសុតនៅខាងក្រៅនៃរោងអបោសុតមានអាសនាដុតយ៉ាងដូចជាខ្ជុំចេញពីនឹង 피의 제사가 드려진 그 장소에서 가져온 불로 이사야의 입술을 찢었습니다. គឺបានបិទមាត់ដល់ខ្ជុំបានដាក់ចូលក្នុងមាត់របស់អេសាយខ្ជុំនោះគឺមកពីកន្លែងដែលបង្ហូរឈាមជាកន្លែងដែលធ្វើយ៉ាញ់បូជាដែលបង្ហូរឈាមនោះឯង 이사야는 그 숯불로 자신이 정결케 되고 용서받았다고 고백하고 នៅ 있습니다. ពេលនោះឯងដែលអេសាយក៏បានសារភាពថាតាមរយៈខ្ជុំនោះឯងដែលគាត់បានទទួលការអត់ទោសឲ្យ
거룩하신 하나님 앞에서 죄인으로 쓸 수가 없습니다. ព្រះអង្គទ្រង់បរិសុទ្ធដូច្នេះមនុស្សមានបាបមិនអាចនៅចំពោះព្រះអង្គបានឡើយ 하나님의 아들의 피로 용서받아야 합니다. ត្រូវតែទទួលការអត់ទោសតាមរយៈលោហិតរបស់ព្រះរាជបុត្រានិព្រះ 그래야 하나님 앞에서 서 있을 수 있고 보존될 수 있습니다. បាទទាល់តែយ៉ាងដូចនេះទាល់មានលោហិតរបស់ព្រះរាជបុត្រានិព្រះទើបអាចនៅចំពោះព្រះបានហើយអាចនឹងការពារថែរក្សាពីព្រះបាន 노아의 언약은 단순한 보존의 언약이 아닙니다. ដូច្នេះហើយបានជាការតាំងសញ្ញារបស់ណូអេមិនមែនជាការតាំងសញ្ញាធម្មតានោះឡើយ 하나님의 은혜이고 피를 통해서 하나님께서 보존하신다는 것을 보여줍니다. គឺបង្ហាញយើងដឹងថាជាការតាំងសញ្ញាដែលមានព្រះគុណហើយជាការតាំងសញ្ញាដែលបង្កប់នៅអត្ថន័យនៃព្រះលោហិត 노아의 언약도 예수님을 약속하고 보여주고 있는 នៅ 것입니다. ក្នុងការតាំងសញ្ញារបស់ណូអេក៏បានបង្ហាញយើងឃើញអំពីព្រះយេស៊ូវគ្រីស្ទផងដែរ 그 피의 제사를 드릴 분이 어디에 오신다고 말씀드렸죠? បានមានព្រះបន្ទូលហើយថាតើអ្នកដែលថ្វាយឈាមថ្វាយយ៉ាញ់បូជានោះថ្វាយយ៉ាញ់បូជាជាឈាមនោះមកពីណា 9장 27절이라고 말씀드렸지 않습니까? នៅក្នុងជំពូក9ខ27 셈의 장막 셈의 장막에 거하신다고 말씀하셨습니다. កាលពីសមិញយើងបានអានម្ដងហើយតាក់ទងទៅនឹងគេនៅក្នុងលំនៅរបស់សឹម 노아의 아들이 셈이고 아브라함의 조상이 셈입니다. អញ្ចឹងនេះគឺជាកូនរបស់ណូអេកូនរបស់ណូអេគឺសឹមហើយអាយកោរបស់អាប់រ៉ាហាំក៏ជាសឹមនេះដែរ 하나님께서 그 셈의 장막에 오신다는 것이죠. អញ្ចឹងព្រះអង្គមានបន្ទូលថាម៉េចព្រះអង្គគង់នៅក្នុងទីលំនៅរបស់សឹម 바로 그게 요한복음 1장 14절이라고 말씀드리지 않았습니까? ហើយនោះគឺសំដៅទៅលើព្រះគម្ពីរយ៉ូហានជំពូក1ខ14 노아 연약 밑에다가 창세기 9장 27절이라고 써놓으셔야 됩니다. អញ្ចឹងសរសេរកន្លែងណូអេនេះលោកនាងខាងក្រោមនេះដាក់ថាលោកកបាត់ជំពូក9ខ27 그렇게 언약과 성경 구절을 함께 알고 계셔야 합니다. យើងត្រូវតែមើលអំពីការតាំងសញ្ញាហើយនឹងព្រះគម្ពីរជាមួយគ្នាតើនេះលោកនាងគ្រូលោកកបាត់ជំពូក9ខ27តាំងសញ្ញាណូអេយ៉ូហាន1:14 요한복음 1장 14절입니다. យ៉ូហាន1:14 그래서 여러분은 성경을 전체를 잘 기억하고 있어야 하지만 បាទ 이렇게 성경의 중요 구절들을 잘 기억하셔야 បាទ 합니다. ត្រូវតែចាំខគម្ពីរសំខាន់នៅក្នុងព្រះគម្ពីរផងដែរ 창세기 3장 15절, លោកកបាត់ជំពូក3ខ15 창세기 9장 27절, លោកកបាត់ជំពូក9ខ27 그리고 아브라함의 특징은 언약의 특징은 무엇입니까? ចឹងបន្តមកទៀតលក្ខណៈពិសេសរបស់ការតាំងសញ្ញាអាប់រ៉ាហាំវិញម្ដង 75세의 노인에게 찾아오신 하나님이시죠. លោកតាអាប់រ៉ាហាំក្នុងវ័យ75ឆ្នាំហើយព្រះអង្គបានត្រាស់ហៅគាត់ 구약 전체에서 아브라함 하면 떠올라야 하는 중요한 단어가 있습니다. មានពាក្យមួយដែលយើងត្រូវតែនឹកឃើញនៅពេលដែលយើងនិយាយពីអាប់រ៉ាហាំយើងត្រូវតែនឹកឃើញពាក្យនោះឲ្យបាន 땅이지 않습니까? អីគេគឺទឹកដី 땅과 자손입니다. ទឹកដីហើយនឹងកូនចៅ 그리고 천하 만민에 대한 복입니다. ហើយនឹងមនុស្សជាច្រើនកូនចៅជាច្រើនហើយនឹងព្រះពរ 하나님이 약속하신 이 세 가지를 꼭 기억하셔야 ចាំ 합니다. ព្រះពរទាំងសន្យានៃព្រះពរទាំង3របស់ព្រះដែលមានអាប់រ៉ាហាំ 창세기 12장 1절에서 3절까지입니다. នោះគឺមានចែងនៅក្នុងព្រះគម្ពីរលោកុបាទជំពូក2 12章 1절에서 3절. ជំពូក12ពីខ1ដល់ខ3ជំពូក12ខ1ដល់ខ3 아브라함 언약 딱 하면 창세기 12장 1절에서 3절이 생각나야 하고 하나님께서 아브라함에게 무엇을 약속하셨는가? អញ្ចឹងត្រូវចាំលោកគ្រូតាំងសញ្ញាអាប់រ៉ាហាំលោកគ្រូស្ទេមកលោកុបាទជំពូក12ខ1ដល់ខ3 하나님 나라를 모형적으로 보여줄 땅. គឺជាទឹកដីដែលជាទឹកដីនៃគម្រោងដែលបង្ហាញអំពីនគររបស់ព្រះ 그 땅에 살 수 있는 하나님의 셀 수 없는 자손들. គឺតាក្នុងទឹកដីនោះឯងដែលមានរាជជាច្រើនសន្ធឹកដែលរាប់មិនអស់កំពុងតែស្នាក់នៅ 그리고 그 땅과 자손들의 특징인 하나님의 복. អ
អញ្ចឹងលក្ខណៈពិសេសរបស់ទឹកដីនិងរាជរបស់ព្រះអង្គម្ចាស់នៅត្រង់ចំណុចនោះគឺព្រះពររបស់ព្រះ 이렇게 하나님의 나라를 부분적으로 보여주시는 거죠. នោះអាចជាចំណុចមួយដែលយើងអាចបែងចែកឃើញយ៉ាងច្បាស់នៃនគររបស់ព្រះបាន 그런데 그 셀 수 없는 아브라함의 자손은 단순한 셈의 자손들만 그런 게 아니라 천하 만민이 포함되는 것입니다. អញ្ចឹងប្រជារាស្ត្ររបស់ព្រះអង្គម្ចាស់ដែលរាប់មិនអស់នោះមិនមែនសំដៅត្រឹមតែពូជអម្បូររបស់សិមតែប៉ុណ្ណោះទេគឺសំដៅទៅលើគ្រប់ទាំងសាស 처음부터 하나님은 이스라엘만의 하나님이 아니셨습니다. ពីដំបូងឡើយព្រះអង្គមិនមែនត្រឹមតែជាព្រះរបស់អ៊ីស្រាអែលតែមួយតែប៉ុណ្ណោះនោះទេ 물론 지금도 이스라엘 백성들은 하나님이 자신들만 선택했다고 생각합니다. ការពិតឥឡូវនេះក៏ដោយអ៊ីស្រាអែលគេនៅតែគេគិតគេថាព្រះគឺជាព្រះរបស់គេតែមួយមុខតែប៉ុណ្ណោះព្រះរបស់អ៊ីស្រាអែលតែប៉ុណ្ណោះ 하나님은 이스라엘만의 하나님이라고 생각합니다. គេគិតថាព្រះវិញបើឮតែពាក្យថាព្រះវិញអ៊ីស្រាអែលគេគិតថាគឺជាព្រះរបស់អ៊ីស្រាអែលតែមួយទេ 예수님을 모르니까 성경을 잘 모르는 것입니다. គឺមានន័យថាម៉េចតែព្រោះតែគាត់ពួកគេមិនស្គាល់ព្រះយេស៊ូវហើយពួកគេមិនស្គាល់គម្ពីរច្បាស់នោះឯង 이스라엘 자기 중심적으로 해석하는 តែ 것이죠. គេកាត់ស្រាយដោយយកអ៊ីស្រាអែលជាស្នូលតែមួយប៉ុណ្ណោះ 그래서 이스라엘이 아닌 사람들은 잔인하게 죽이는 것이죠. ដូច្នេះបានជាគេថាបើមិនមែនជនជាតិអ៊ីស្រាអែលទេមិនមែនជារាជរបស់ព្រះទេ 오직 이스라엘 사람이 되어야 구원받는다고 ហើយគេ 생각합니다. គិតថាទាល់តែអ្នកឯងខ្លាចជាជនជាតិអ៊ីស្រាអែលទើបអាចទទួលបានសេចក្ដីសង្គ្រោះបាន 할례를 받아야 구원이 있다고 생각하는 ទាល់ 것이죠. តែអ្នកឯងកាត់តើតើអ្នកឯងកាត់ស្បែកទើបអាចនឹងខ្លាចជារាជរបស់ព្រះបាន 여러분 사도 바울이 바로 이 문제 때문에 충돌했습니다. លោកសាវកប៉ុលនៅព្រោះតែបញ្ហាទាំងអស់នេះគាត់ភ្ញាក់ផ្អើលខ្លាំងណាស់ 사도 바울은 주로 유대인의 회당에 다니면서 복음을 전했습니다. លោកសាវកប៉ុលគាត់តែងតែផ្សាយដំណឹងល្អសម្រាប់អ៊ីស្រាអែលនៅក្នុងសាលាប្រជុំ 하나님은 이스라엘만 선택한 게 아니라고 គាត់ 말씀했습니다. បាននិយាយថាយ៉ាងច្បាស់ថាព្រះអង្គមិនរើសតែអ៊ីស្រាអែលមួយមុខនោះទេ 이스라엘을 통해서 천하 만민을 구원하시려고 하나님께서 계획하셨다고 គាត់ 말씀드렸습니다. បាននិយាយថាព្រះអង្គមានផែនការតាមរយៈជនជាតិអ៊ីស្រាអែលព្រះអង្គមានផែនការសង្គ្រោះមនុស្សគ្រប់ទាំងសាស 하나님 백성의 상징인 언약은 이방 사람은 언약의 할례를 받을 필요가 없다고 얘기했습니다. ដូច្នេះបាននិយាយទៀតថាការដែលតាំងសញ្ញាជាមួយនឹងអ៊ីស្រាអែលในការកាត់ស្បែកនោះសាសដតីមិនមែនចាំបាច់ត្រូវតែកាត់ស្បែកនោះឡើយ 몸에 남자 아이의 몸에 포피를 잘라내는 것이 하나님 백성이 되는 게 아닙니다. មិនមានន័យថាកូនប្រុសកើតមកហើយកាត់ស្បែកនោះដើម្បីឲ្យខ្លាចទៅជារាជរបស់ព្រះនោះហៅថាជារាជរបស់ព្រះតែមួយមុខនោះទេ 갈라디아서 6장 마지막 부분에 있는 것처럼 사도 바울처럼 그리스도의 십자가의 흔적을 가지고 있어야 하나님의 백성이 되는 겁니다. ដូចជានៅក្នុងថ្ងៃចុងក្រោយនៃព្រះគម្ពីរកាឡាទីជំពូក6លោកសាវកប៉ុលបាននិយាយថាម៉េចអស់អ្នកណាដែលទទួលស្នាមជួមរបស់ព្រះយេស៊ូវអ្នកនោះឯងគឺជារាជរបស់ព្រះ 육신의 할례가 아니라 마음의 할례를 받아야 합니다. មិនន័យថាមិនត្រូវតែទទួលការកាត់ស្បែកខាងឯសាច់ឈាមទេគឺកាត់ស្បែកដួងចិត្តកាត់ស្បែកនៃដួងចិត្តនោះឯង 로마서 2장에 있는 사도 바울의 말씀입니다. នេះគឺជាពាក្យពេចន៍របស់លោកសាវកប៉ុលនៅក្នុងព្រះគម្ពីររ៉ូមជំពូក2 하나님의 백성은 육신의 혈통으로 되는 게 아닙니다. បាទមិនមែនរាជរបស់ព្រះមិនមែនខ្លាចជារាជតាមរយៈខ្សែលោហិតខាងឯសាច់ឈាមនោះឡើយ 마음의 수술을 받아야 합니다. ត្រូវតែកាត់ស្បែកខាងឯចិត្តកាត់ស្បែកចិត្ត 새로운 심장을 가져야 ត្រូវ 합니다. តែមានបេះដូងថ្មីមានចិត្តថ្មីកើតឡើង 옛 마음으로는 안 됩니다. มันអាចទៅរួចបានទេដោយព្រោះដោយតាមរយៈចិត្តចាស់បេះដូងចាស់របស់យើងនោះ 예수 믿는 예수의 피로 새로운 마음과 심장을 가져야 합니다. តាមរយៈជំនឿដោយព្រោះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទយើងត្រូវតែមានបេះដូងថ្មីនៅក្នុងយើង 그가 진짜 아브라함의 자손입니다. នោះឯងអ្នកនោះឯងដែលមានបេះដូងថ្មីនោះឯងគឺជាកូនចៅរបស់អាប់រ៉ាហាំយ៉ាងពិតប្រាកដ 바로 저와 여러분이 예수를 믿고 새로운 마음을 가진 아브라함의 진짜 자손입니다. នោះឯងគឺជាអស់អ្នកដែលទទួលជឿព្រះយេស៊ូវគ្រីស្ទខ្ញុំហើយលោកគ្រូបងប្អូនទាំងអស់គ្នាឯងកំពុងតែមានបេះដូងថ្មីដែលព្រោះតែលោហិតរបស់ព្រះយេស៊ូវគ្រីស្ទបានជាពិតជាកូនចៅរបស់អាប់រ៉ាហាំពិតប្រាកដមែន 지금 이스라엘과 이란과 전쟁하고 있는 이스라엘은 그냥 육신적 이스라엘입니다. បាទលោកគ្រូដែលអ៊ីស្រាអែលកំពុងធ្វើសង្គ្រាមជាមួយអ៊ីរ៉ាក់អ៊ីរ៉ង់បាទអ៊ីរ៉ង់នេះគឺជាអ៊ីស្រាអែលខាងឯសាច់ឈាមទេអ៊ីស្រាអែលខាងឯសាច់ឈាមទេ 그들이 계속해서 예수를 믿고 있지 않다면 បើពួកគេអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលនោះបើពួកគេរហូតដល់ទីបញ្ចប់ពួកគេមិនព្រមទទួលជឿព្រះយេស៊ូវគ្រីស្ទទេ 우리가 진짜 이스라엘인데 យើងជាអ៊ីស្រាអែលពិត 그
그들은 바로 이방인인 អញ្ 것입니다. ចឹងយ៉ាងម៉េចយើងអ៊ីស្រាអែលពិតដល់ព្រោះតែព្រះយេស៊ូវអញ្ចឹងពួកគេយ៉ាងម៉េចជាសាសដតី 예수를 믿지 않는 지금의 이스라엘은 하나님 앞에 이방인과 같은 អញ្ចឹ 것입니다. ងចំពោះព្រះអង្គម្ចាស់បើអត់មានព្រះយេស៊ូវបើអត់ជឿព្រះយេស៊ូវគ្រីស្ទទេពួកគេជាជនអ៊ីស្រាអែលសប្តាហ៍ថ្ងៃគេជាសាសដតី 그들은 하나님의 백성으로 구원받을 수 ដូ 없습니다. ច្នេះពួកគេមិនអាចទទួលក្តីសង្គ្រោះដោយព្រោះតែពួកគេមិនមែនជារាជរបស់ព្រះ 그들이 신약 성경을 받아들이고 예수를 믿을 때 진짜 이스라엘이 될 수 있습니다. ប៉ុន្តែពួកគេអាចទទួលយកព្រះគម្ពីរសញ្ញាថ្មីហើយពួកគេសម្រេចចិត្តទទួលជឿព្រះយេស៊ូវគ្រីស្ទនោះពួកគេនឹងអាចក្លាយទៅជារាជអ៊ីស្រាអែលយ៉ាងពិតប្រាកដបាន 성경을 잘 이해를 해야 합니다. ត្រូវតែយល់ព្រះគម្ពីរឲ្យបានត្រឹមត្រូវច្បាស់ 아브라함 언약을 잘 이해해야 ត្រូវតែ 합니다. យល់អំពីការតាំងសញ្ញាអាប់រ៉ាហាំឲ្យបានច្បាស់ 아브라함 언약은 단순히 육신적 이스라엘을 위한 언약이 아닙니다. ការតាំងសញ្ញារបស់អាប់រ៉ាហាំមិនមែនជាការតាំងសញ្ញាខាងឯសាច់ឈាមរវាងអ៊ីស្រាអែលតែប៉ុណ្ណោះនោះទេ 하나님께서 아브라함에게 복을 주신 것은 ការដែលព្រះអង្គមានបន្ទូលថាសន្យាប្រទានព្រះពរដល់អាប់រ៉ាហាំ 땅을 주신 것은 ការប្រទានទឹកដីដល់អាប់រ៉ាហាំ 그 유일한 목표는 គោលដៅតែមួយគត់ 천하 만민을 구원하시기 ដើ 위함. ដើម្បីសង្គ្រោះមនុស្សគ្រប់ទាំងសាស 그것이 예수님이 오신 목적입니다. នេះក៏ជាគោលដៅគោលបំណងដែលព្រះយេស៊ូវទ្រង់យាងមកដែរ 유대인들은 사도 바울과 부딪혔지만 សាសយូដាពួកគេប្រឆាំងជាមួយលោកសាវកប៉ុលមែន 예수님도 유대인과 싸우셨습니다. ព្រះយេស៊ូវក៏ដោយព្រះយេស៊ូវក៏បានប៉ះទង្គិចខ្វែងគំនិតជាមួយនឹងពួកសាសយូដាដែរ 유대인들은 예수님께 자신들의 민족적 구원자가 되기를 원했습니다. ព្រះអង្គដោយជាព្រះអង្គចាស់ព្រះយេស៊ូវសប្បុរសតីឲ្យពួកគេខ្លាចជារាជរបស់ព្រះអង្គចាស់ជារាជនៃទទួលបាននៃសង្គ្រោះ 정치적인 메시아가 되기를 원했습니다. ក៏ប៉ុន្តែរាជអ៊ីស្រាអែលវិញគេចង់មិនគេចង់បានព្រះយេស៊ូវគឺជាព្រះមេស៊ីខាងឯនយោបាយទៅវិញ 우리를 지배하는 저 로마로부터 우리를 해방하는 민족적 지도자가 되기를 원했습니다. គាត់ពួកអ៊ីស្រាអែលពួកយូដាទាំងអស់ចង់ឲ្យព្រះយេស៊ូវคล้ายទៅជាអ្នកដឹកនាំខាងឯនយោបាយដើម្បីរំដោះពួករ៉ូម៉ាំងដែលដាក់អាណានិគមពួកគេ 예수님은 단호히 NO 하고 거절하셨습니다. ប៉ុន្តែព្រះអង្គចាស់ព្រះយេស៊ូវថាម៉េច no បដិសេធថា no 예수님은 유대인만을 위해서 메시아로 오신 게 아니라는 ពី 것입니다. ព្រោះអីមានន័យថាព្រះអង្គចាស់ព្រះយេស៊ូវមិនមែនយាងមកក្នុងនាមជាមេស៊ីសម្រាប់តែជនជាតិអ៊ីស្រាអែលតែមួយមុខប៉ុណ្ណោះទេ 천하 만민을 구원하기 위해서 오신 분이라는 គឺព្រះ 겁니다. អង្គទ្រង់យាងមកជាអង្គសង្គ្រោះដើម្បីសង្គ្រោះមនុស្សគ្រប់ទាំងសាសនោះឯង 바로 저와 여러분과 같은 우리 모든 사람들을 구원하시기 위해서 오신 그리스도이십니다. នោះឯងគឺព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់យាងមកដើម្បីសង្គ្រោះមនុស្សគ្រប់ទាំងសាសព្រមទាំងខ្ញុំហើយនិងលោកគ្រូអ្នកគ្រូទាំងអស់គ្នាផង 이것이 바로 아브라함 언약의 중요한 특징입니다. នេះឯងគឺជាលក្ខណៈពិសេសសំខាន់បំផុតរបស់ការតាំងសញ្ញាលោកអាប់រ៉ាហាំ 모세 언약만 잠깐 설명하고 쉬도록 하겠습니다. បើយើងបន្តជាមួយនឹងការតាំងសញ្ញាមូសេ 모세 언약의 중요한 성경 구절은 출애굽기 19장입니다. នេះខមណាំងចំពោះ19បាទ 그래서 그 밑에 출애굽기 19장이라고 쓰셔야 되고 អ្នកគ្រូសូមសរសេរនៅតាន់នៅក្នុងការតាំងសញ្ញាមូសេនឹងខាងក្រោមដាក់ថានេះខមណាំងចំពោះ19 그래서 출애굽기 19장 특별히 6절이 중요합니다. ខ6បាទនេះគឺជាលក្ខណៈពិសេសនៃការតាំងសញ្ញារបស់មូសេ 19장 6절 너희가 내게 대하여 제사장 나라가 되며 거룩한 백성이 되리라 너는 이 말을 이스라엘 자손에게 전할지니라 19장 6절 ខ6តើនេះអ្នកគ្រូលោកគ្រូ19ខ6ខ្ញុំអានជូន 그래서 ខ្ញុំអានជូនឯងរកគ្រានឹងបានធ្វើជានគរដល់អញហើយដែលបរិសុទ្ធដែលសុទ្ធតែជាសង្ឃហើយជាសះបរិសុទ្ធអញដែរគឺពាក្យទាំងនេះហើយដែលឯងត្រូវប្រាប់ដល់កូនចៅអ៊ីស្រាអែលចំពុក19ខ6នេះខមណាំង 우리가 구약이라고 할 때 구약을 대표하는 언약 구약의 언약을 대표하는 언약이 바로 모세 언약입니다. បាទបើសិនយើងនិយាយថាការតាំងសញ្ញាចាស់ការតាំងសញ្ញាចាស់តំណាងឲ្យនៃការតាំងសញ្ញាចាស់នោះគឺជាការតាំងសញ្ញាមូសេ 그래서 모세 언약 옆에다가 옛 언약이라고 써놓기도 អញ្ចឹ 하십시오. ងសូមលោកគ្រូអ្នកគ្រូសរសេរនៅក្បែរការតាំងសញ្ញាមូសេនេះដាក់ថា
តាំងសញ្ញាចាស់ 구약에서의 하나님의 관계, 즉 언약하면은 모세를 생각하는 អ 겁니다. ញ្ចឹងការតាំងសញ្ញាចាស់ដែលមានទំនាក់ទំនងដែលទំនាក់ទំនងជាមួយមូសេយើងហៅថាសញ្ញាចាស់តាំងសញ្ញាចាស់ 구약 언약의 대표적인 언약이 모세의 언약입니다. អញ្ចឹងតាំងសញ្ញាដែលតំណាងឲ្យសញ្ញាចាស់នោះគឺហៅថាតាំងសញ្ញាមូសេ 바로 그 모세 언약의 핵심이 바로 그 옆에 또 시내산 언약이라고 쓰셔도 ហើយ 좋습니다. តំណាងឲ្យការតាំងសញ្ញាមូសេនោះផ្សេងក្បែរនោះទៀតលោកដាក់ថាតាំងសញ្ញាស៊ីណាយតាំងសញ្ញាភ្នំស៊ីណាយ 여러분 구약 성경 전체는 이 단어들을 막 섞어가면서 사용을 합니다. បាននៅក្នុងព្រះគម្ពីរសញ្ញាចាស់តែងតែប្រើពាក្យពេចន៍និងពាក្យវិសេសហ្នឹង 다른 단어가 아니고 다 똑같은 말을 다르게 표현한 បាទ 것입니다. មិនមែនមានន័យផ្សេងទេប៉ុន្តែសំដែងបង្ហាញនៅពាក្យផ្សេង 모세라는 것은 사람과 관계에서 언약을 말한 것이죠. អញ្ចឹងមូសេមានន័យថាម៉េចទំនាក់ទំនងរវាងមនុស្ស 시내산이라는 것은 장소와 관련해서 언약을 말씀하고 있는 겁니다. មូសេទំនាក់ទំនងមនុស្ស 하나님 ដល់ពេលនិយាយពីស៊ីណាយគឺនិយាយអំពីទីកន្លែងដែលព្រះអង្គតាំងសញ្ញា 그 시내산에 하나님이 강림하셔서 그들과 관계하신 것을 보여주신 언약이라는 거죠. បាទគឺជាការតាំងសញ្ញាដែលបង្ហាញអំពីព្រះអង្គបានសម្ដែងអង្គទ្រង់នៅក្នុងភ្នំស៊ីណាយឲ្យពួកគេបានមានទំនាក់ទំនងជាមួយព្រះអង្គ 예레미야 선지자는 그런 시내산에서의 모세의 언약을 뭐라고 하냐면 하나님이 남편 되시고 이스라엘이 아내가 되는 결혼의 언약이라고 말하기도 합니다. យេរេមៀបាននិយាយថាម៉េចនៅពេលនិយាយពីការតាំងសញ្ញានៅភ្នំស៊ីណាយយេរេមៀបាននិយាយថាម៉េចដល់chỗនេះគឺនិយាយថាព្រះអង្គទ្រង់ជាប្តីរបស់អ៊ីស្រាអែលជាប្រពន្ធយេរេមៀនិយាយចេះ 구약 전체에서 하나님과 이스라엘이 언제 결혼했느냐라고 말한다면 បើសិនជាសំណួរសួរថាតើអ៊ីស្រាអែលនិងព្រះមានអាពាហ៍ពិពាហ៍នឹងគ្នានៅពេលណា 시내산 언약을 의미하는 것입니다. គឺនិយាយសំដៅទៅលើអត្តន័យនៃការតាំងសញ្ញានៅភ្នំស៊ីណាយ 시내산에서 하나님은 신랑이 되시고 그의 백성, 그의 이스라엘을 신부 삼으신 언약입니다. អញ្ចឹងជាការតាំងសញ្ញាគឺនៅភ្នំស៊ីណាយជាកន្លែងដែលព្រះអង្គទ្រង់ជាស្វាមីអ៊ីស្រាអែលជាប្រពន្ធបានអាពាហ៍ពិពាហ៍ 출애굽기 20장은 10계명이 나오고 있습니다. 출애굽기 20장, 20. គឺនៅក្នុងនិខមណាំងចំពុក20 그 10계명은 뭡니까? នៅក្នុងនិខមណាំងចំពុក20មានអីលោកគ្រូមានអីនៅក្នុងនោះ 혼인 서약입니다. បាទគឺជាអីគេយើងហៅថាអីពេលអាពាហ៍ពិពាហ៍យើងអីគេច្បាប់អីគេ 혼인 서약, 웨딩. ច្បាប់អាពាហ៍ពិពាហ៍បាទនៅក្នុងចំពុក20គឺជាច្បាប់អាពាហ៍ពិពាហ៍ 여러분 우리가 한국에서는 결혼할 때 신랑으로서 저는 신부를 사랑하겠습니다라고 맹세하지 않습니까? បាទនៅក្នុងប្រទេសកូរ៉េពេលដែលរៀបការស្វាមីប្តីកូនកន្លោះនេះត្រូវអានការសន្យាថាម៉េចខ្ញុំត្រូវតែស្រឡាញ់ប្រពន្ធរបស់ខ្ញុំ 그리고 신부에게도 서약을 시킵니다. ហើយមិនមែនតែប្តីទេកូនកន្លោះទេកូនក្រមុំក៏អានការសន្យារបស់ខ្លួនដែរ 죽을 때까지 남편을 사랑하겠습니다. គឺសន្យាថារហូតដល់ស្លាប់ខ្ញុំស្រឡាញ់ប្តីរបស់ខ្ញុំរហូតដល់ស្លាប់ 그렇게 하나님 앞에서 서약을 하는 것이죠. អញ្ចឹងហើយនេះឯងគឺជាគេក្រឹតវិន័យនៃព្រះដែលមានចំពោះព្រះ 캄보디아에서도 그렇게 결혼하시는지는 모르겠습니다. នឹងតែការរៀបការរបស់យើងអញ្ចឹងដែរឬក៏អត់ទេ 그러나 한국에서 결혼하려고 하면 하나님 앞에서 신랑과 신부가 서약을 합니다. ក៏ប៉ុន្តែនៅក្នុងប្រទេសកូរ៉េវិញគេមានពាក្យថ្លែងសន្យានេះឯងទាំងប្រុសទាំងកូនកន្លោះទាំងកូនក្រមុំ 예수님의 이름으로 남편답게 아내만을 사랑하겠습니다. 예수님의 이름으로 남편을 오직 사랑하겠습니다. 그런 서약입니다. បាទគឺជាការតាំងសញ្ញាគេការសន្យាដែលមានចែងថានៅក្នុងព្រះនាមព្រះអង្គព្រះយេស៊ូវខ្ញុំនឹងស្រឡាញ់ប្រពន្ធរបស់ខ្ញុំដល់ទីបញ្ចប់នៅក្នុងព្រះនាមរបស់ព្រះយេស៊ូវខ្ញុំនឹងចោះចូលជាមួយប្តីហើយនឹងស្រឡាញ់ប្តីរបស់ខ្ញុំដល់ទីបញ្ចប់ជាដើម 그렇게 10계명은 결혼 서약과 똑같습니다. អញ្ចឹងចងចាំលោកគ្រូគ្រូបញ្ញត្តិទាំង10ប្រការក្រឹតវិន័យទាំង10ប្រការគឺជាមិនថាម៉េចច្បាប់អាពាហ៍ពិពាហ៍ 이건 제 말이 아니고 구약의 선지자들이 하는 ពា 말씀입니다. ក្យហ្នឹងមិនមែនលោកគ្រូអ្នកនិយាយទេហោរានៅសម័យសញ្ញាចាស់ជាច្រើនបាននិយាយអំពីការហ្នឹង 하나님이 선지자를 통해서 직접 하시는 말씀이기도 ព្រះ 합니다. អង្គមានព្រះបន្ទូលផ្ទាល់តាមរយៈហោរាផងដែរ 내가 너의 남편인데 왜 다른 남편을 찾냐고 이스라엘 백성들을 꾸짖습니다. តាមរយៈហោរានោះព្រះអង្គមានបន្ទូលតាមរយៈហោរាថាម៉េច
anhជាប្តីឯងហើយបានឯងទៅរកប្តីផ្សេងទៀតយ៉ាងដូចនេះជាច្រើនកន្លែងតាមយេហូវ៉ា 그들이 우상 숭배하는 것을 말씀하고 있는 គឺជា 것이죠. ពាក្យដែលចែងអំពីការថ្វាយបង្គំរូបព្រះរបស់អ៊ីស្រាអែល 여러분 호세아서의 말씀을 기억하셔야 합니다. ដូចជានៅក្នុងព្រះគម្ពីរហូសេលោកគ្រីគ្រូ 호세아가 고멜과 결혼을 시키셨습니다. ដូចជាហូសេបានរៀបការជាមួយកូមែល 고멜은 음란한 លោកគ្រូ 여인이었습니다. ស្គាល់ទេនាងកូមែលគឺជាស្ត្រីយ៉ាងម៉េចស្ត្រីបាស្ត្រី호세아 선지자와 결혼하고도 다른 남자를 따라서 도망을 បាទ 쳐버렸습니다. យើងឃើញមិនហូសេគាត់បានស្ត្រីនោះរៀបការជាមួយហូសេហើយក៏ប៉ុន្តែស្ត្រីនោះយ៉ាងម៉េចទៅសេពគប់ជាមួយនឹងប្រុសផ្សេងទៀត 하나님께서 호세아를 통해 이스라엘 백성들에게 말씀하십니다. បាទនេះឯងគឺជាអ្វីដែលព្រះអង្គនិយាយប្រាប់ឲ្យស្គាល់អំពីអ៊ីស្រាអែលតាមរយៈហូសេ 고멜과 같이 음란한 아내라고 말하는 것이죠. គឺប្រាប់ថាអ៊ីស្រាអែលគឺជាស្ត្រីកំផិតដូចជាកូមែល 하나님께서 이스라엘 백성의 남편이라는 것을 전제하고 있는 គឺ 말씀입니다. ជាព្រះបន្ទូលបញ្ជាក់ថាព្រះអង្គទ្រង់ជាប្តីរបស់អ៊ីស្រាអែល 바로 그 하나님이 이스라엘과 어디서 언제 결혼했느냐? អញ្ចឹងបានសួរថាតើអ៊ីស្រាអែលនិងព្រះរៀបអាពាហ៍ពិពាហ៍នឹងគ្នានៅពេលណា 바로 이 모세 시대의 시내산에서 결혼하신 겁니다. គឺនៅសម័យមូសេនៅភ្នំស៊ីណាយ 바로 모세의 언약은 바로 결혼 언약이기도 ដូច្ 합니다. នេះយើងអាចហៅថាម៉េចការតាំងសញ្ញាមូសេយើងអាចហៅថាការតាំងសញ្ញានៃអាពាហ៍ពិពាហ៍ 이스라엘과 하나님이 결혼하신 그러한 언약입니다. គឺជាការតាំងសញ្ញាដែលអាពាហ៍ពិពាហ៍រវាងព្រះហើយនិងរាជអ៊ីស្រាអែល 결혼은 하나가 되는 것입니다. ការរៀបអាពាហ៍ពិពាហ៍មានន័យថាម៉េចធ្វើឲ្យទៅតែមួយទៅคล้ายទៅតែមួយ 이렇게 하나가 되어서 하나님이 임재하시고 교제하시고자 하는 하나님의 열정을 보여줍니다. គឺជាការបង្ហាញអំពីឆន្ទៈរបស់ព្រះបង្ហាញថាព្រះអង្គសប្តាហ៍តីចង់គង់នៅជាមួយចង់ទៅតែមួយចង់ប្រកបជាមួយ 창세기가 창조에 대한 말씀이라고 한다면 នៅបើសិនជាយើងនិយាយអំពីលោកក្បាត់គឺជាការបង្កើត 일반적으로 사람들은 출애굽기를 엑소더스 구원의 말씀이라고 생각합니다. អញ្ចឹងលោកក្បាត់យើងហៅថាជាការបង្កើតចុះនេះខមណាំងមនុស្សពេលច្រើនឲ្យអត្តន័យនេះខមណាំងថាម៉េចសង្គ្រោះរំដោះ 이집트에서 해방하고 구원하신 말씀이죠. បាទគឺជាព្រះបន្ទូលដែលចែងអំពីការរំដោះពួកគេទីពីទេសភាពនៃស្រុកអេស៊ីបឲ្យមានសេរីភាព 그러나 여러분 그것은 출애굽기 15장까지입니다. នៅទីនោះគឺមានចែងនៅក្នុងព្រះគម្ពីរនេះខមណាំងជំពូក15ត្រឹមជំពូក15 그 다음부터 19장부터 시작되는 게 뭡니까? 하나님의 임재와 교제에 ប៉ុ 대한 ន្តែរហូតដល់ជំពូក9គឺអីគេជំពូក19គឺនិយាយអំពីព្រះវត្តមានរបស់ព្រះអង្គម្ចាស់គង់នៅជាមួយនឹងរាជអ៊ីស្រាអែល 하나님이 임재하고 교제하시기 위해서 결혼한 백성들과 함께하기 위해서 성막을 만드셨습니다. បាទដើម្បីព្រះអង្គគង់នៅជាមួយនឹងប្រកបរាជរបស់ព្រះអង្គម្ចាស់បានគឺព្រះអង្គចាប់ផ្ដើមឲ្យបង្កើតរោងអបោសុតកើតឡើង 바로 창세기 9장 27절에 노아에게 예언하셨던 것처럼 셈의 장막에 거하신 것이죠. គឺដូចជាអ្វីដែលមានចែងនៅក្នុងព្រះគម្ពីរ 9장 27절. ចំពោះ9ខ17ដែលចែងថាព្រះអង្គទ្រង់គង់នៅព្រះអង្គទ្រង់នៅលំនៅរបស់សែមជាយ៉ាងណាអត្តន័យគឺសម្ដែងយ៉ាងដូចនោះ 모세에게 출애굽기 25장부터 성막을 만들라고 하십니다. ដូច្នេះព្រះអង្គមានព្រះបន្ទូលទៅកាន់មូសេឲ្យបង្កើតរោងអបោសុតនៅក្នុងនេះខមណាំង 40장까지 바로 성막에 대한 រ 말씀입니다. ហូតដល់ខចំពុក40គឺនិយាយអំពីរោងអបោសុតទាំងអស់ 하나님은 임재하시고 교제하시기를 원하십니다. គឺព្រះអង្គទ្រង់សពប្រហាតីចង់គង់នៅជាមួយចង់ប្រកបជាមួយ 출애굽기를 특징적으로 말한다면 បើសិនយើងនិយាយអំពីលក្ខណៈពិសេសនៃព្រះគម្ពីរនេះខមណាំងតែម្ដង 하나님의 구원과 임재와 교제의 말씀입니다. គឺនិយាយសំដៅទៅលើសេចក្តីសង្គ្រោះរបស់ព្រះគង់នៅជាមួយរបស់ព្រះហើយនឹងការប្រកបរបស់ព្រះ 그렇게 구원하시고 임재하시고 교제하시기 위해서는 ដើម្បីព្រះអង្គអាចសង្គ្រោះគង់នៅជាមួយហើយនឹងប្រកបបាន 이스라엘 백성들이 지켜야 할 중요한 도리가 있습니다. មានរឿងដែលអ៊ីស្រាអែលត្រូវតែរក្សាឲ្យបាន 신부로서 ក្នុងនាមជាប្រពន្ធ 10개의 계명을 ក្នុងនាមជាកូនក្រមុំត្រូវតែ 지켜야 합니다. រក្សាបញ្ញត្តិទាំង10ប្រការឲ្យបាន 오직 남편이신 하나님만을 섬겨야 합니다. ត្រូវមានន័យថាម៉េចត្រូវតែចុះចូលស្ដាប់បង្គាប់តាមព្រះដែលជាស្វាមីរបស់ខ្លួនតែប៉ុណ្ណោះ
그러나 하나님께서 그들과 임재에서 교제하시려고 하는 성막을 만드는 그 중간에 នៅពេលដែលព្រះអង្គសពប្រហតីបង្កើតរោងបរិសុទ្ធដើម្បីព្រះអង្គអាចនឹងប្រកបជាមួយទំនាក់ទំនងជាមួយ 출애굽기 32장 នៅក្នុងនេះកំណងខាង32ចំពុក32 금송아지를 만듭니다. ចាប់ផ្ដើមឃើញឈុតឆាកដែលពួកគេបង្កើតគោមាសចេញឡើង 하나님을 금방 배반해 버린 거죠. អញ្ចឹងយ៉ាងម៉េចពួកគេភ្លេចព្រះពួកគេភ្លេចព្រះភ្លាមមួយរំពេចតែម្ដង 이렇게 이스라엘 백성들은 모세 언약에서 실패를 보여줍니다. ដូច្នេះហើយនៅក្នុងនេះខាងណាងតាមរយៈមូសេយើងឃើញថារាជអ៊ីស្រាអែលបានបរាជ័យចំពោះការតាំងសញ្ញានេះ 실패하지 않는 다른 사람이 អ 필요합니다. ញ្ចឹងចាំបាច់ត្រូវការអ្នកដែលមិនបរាជ័យចំពោះការទំនាក់ទំនងនេះ 그러면서 하나님이 약속하신 유다의 자손의 다윗을 하나님께서 세우시는 것입니다. អញ្ចឹងហើយបានជាព្រះអង្គតាំងតាមរយៈពូជរបស់ដាវីតឲ្យយាងមក 모세 이후로 중요한 인물이 바로 អញ្ 다윗입니다. ចឹងហើយតួអង្គសំខាន់បន្ទាប់ពីសម័យមូសេនោះគឺដាវីត 잠깐 쉬었다가 그 다윗 언약에 대해서 오늘 잠깐 말하고 강의를 마치도록 បា 하겠습니다. ទសូមសម្រាប់បន្តិចសិនហើយយើងចូលមកវិញយើងនឹងចូលជាមួយគ្នានឹងការតាំងសញ្ញារបស់ដាវីត នេះរំលឹកវិញផងជានៅពេលខ្លីមែនប៉ុន្តែយើងនឹងចូលបន្តជាមួយគ្នានៃការតាំងសញ្ញាដាវីត 여러분 다윗을 잘 아시죠? លោកគ្រូស្គាល់ដាវីតច្បាស់ហ៎ស្គាល់ដាវីតទេ 이 다윗이 이세의 8번째 아들입니다. បាទដាវីតគាត់ជាកូនទី8របស់អេសាយ 예, 그 막내 아들이죠. អញ្ចឹងគាត់ជាកូនចុងក្រោយគេមែនទេលោកគ្រូ 다윗에게는 쟁쟁한 형들이 있었습니다. បាទនៅបងប្រុសរបស់គាត់មានបងប្រុសដ៏អស់ធំជាច្រើន 사울 왕을 도와서 이미 전쟁 가운데 있는 용사들이 많았습니다. បាទគាត់បានខ្លាយជាទាហានបងនោះទៅធ្វើសង្គ្រាមនៅពេលដែលស្ដេចជួបប្រទេសក្នុងសង្គ្រាម 그러나 다윗은 그냥 그렇게 목축을 가축을 돌보는 그냥 목동이었습니다. ក៏ប៉ុន្តែនៅសម័យនោះដាវីតគ្រាន់តែជាអ្នកគង្វាលសត្វតែប៉ុណ្ណោះនៅអាវីលក្មេងគង្វាលធម្មតានៅអាវីលតែប៉ុណ្ណោះ 그 형들이 다윗을 볼 때도 별 볼 일 없는 그냥 막내 동생일 뿐입니다. សូម្បីក្នុងគំនិតរបស់បងទាំងអស់គិតចំពោះដាវីតថាគ្រាន់តែជាកូនពៅដែលជាអ្នកគង្វាលធម្មតាតែប៉ុណ្ណោះ 그런데 하나님께서 그런 다윗을 사무엘 선지자를 통해 왕으로 기름 부으셨습니다. ក៏ប៉ុន្តែព្រះអង្គដ៏ជាព្រះវិញបានចាក់ប្រេងតាំងដាវីតឲ្យធ្វើជាស្ដេចតាមរយៈហោរាសាមយូអែល 무슨 말씀을 드리려고 하는 겁니까? បាទអញ្ចឹងខ្ញុំចង់និយាយអំពីអ្វី 노아와 아브라함과 모세처럼 하나님께서 다윗을 은혜로 부르신 것이죠. បាទគឺដូចជាអ្វីដែលទ្រង់បានត្រាស់ហៅអាប់រ៉ាហាំណូអេមូសេដែលព្រះអង្គហៅដាវីតក៏ហៅដោយព្រះគុណដែរ 하나님께서 다윗을 왕으로 기름 부으실 때 이미 현실적으로 왕이 존재했습니다. បាទនៅពេលដែលសាមយូអែលបានចាក់ប្រេងតាំងដាវីតឲ្យធ្វើជាស្ដេចមានន័យថាដាវីតគាត់ជាស្ដេចរួចជាស្រេចទៅហើយគាត់មានលក្ខណៈជាស្ដេចរួចស្រេចទៅហើយ 사울 왕이 이미 있었습니다. នៅពេលនោះនៅពេលដែលចាក់ប្រេងតាំងតែពិតទៅមានស្ដេចរួចហើយនោះគឺសូលគាត់ជាស្ដេចស្រេចទៅហើយ 사울 왕도 하나님께서 왕으로 세웠지만 사울 왕은 하나님보다 백성을 더 의지했습니다. ស្ដេចសូលគឺព្រះអង្គទ្រង់តាំងឲ្យធ្វើជាស្ដេចមែនក៏ប៉ុន្តែសូលហាក់បីដូចជាពឹងរាជពឹងមនុស្សពឹងជារាជជាជាងពឹងព្រះ 그러나 다윗은 하나님께서 은혜로 자신과 같이 낮은 목동을 왕으로 삼으신 것을 감사했습니다. អញ្ចឹងដល់ប៉ុន្តែដាវីតវិញអរគុណព្រះអង្គមានចិត្តអរព្រះគុណដល់ព្រោះតែព្រះអង្គបានតាំងមានព្រះគុណបានតាំងខ្លួនធ្វើជាស្ដេចទោះបីជាខ្លួនជាអ្នកកងវិលក៏ដោយ 사울과 다윗의 차이점이 있다면 사울은 백성들을 의존했습니다. អញ្ចឹងបើយើងនិយាយអំពីភាពខុសគ្នារវាងស្ដេចសូលហើយនិងស្ដេចដាវីតនោះគឺគេដាវីតពឹងទៅលើរាជប្រជារាជច្រើនជាង
그러나 다윗은 하나님께서 자신을 왕으로 세우셨다는 것을 의존했습니다. ក៏ប៉ុន្តែដាវីតវិញគឺពឹងទៅលើព្រះដែលដោយសារតែព្រះបានគាត់ខ្លាចទៅជាស្ដេច 그런 다윗의 믿음은 골리앗과의 전쟁에서 나타납니다. ដូច្នេះដែលយើងឃើញថាសេចក្តីជំនឿរបស់ដាវីតឃើញតាមរយៈអីគេនៅពេលដែលគាត់ធ្វើសង្គ្រាមជាមួយនឹងកូលីយ៉ាន 바로 이 사무엘상 17장에 있는 내용이죠. បាទនោះគឺសាមយូអែលទី1ចំពុក17បានចែកយ៉ាងច្បាស់ 골리앗은 아무도 상대할 수 없었습니다. បាទការដែលជាស្ថានភាពមួយដែលអត់នឹងអាចអត់មានលទ្ធភាពអាចនឹងតយុទ្ធជាមួយនឹងកូលីយ៉ានបាន 왕이고 전사인 사울이 왕이 있지만 사울도 골리앗을 대항할 수 없었습니다. មានស្ដេចដែរមានស្ដេចសូលដែរសូម្បីសូលជាស្ដេចក៏ដោយក៏អត់មានអាចទៅយុទ្ធជាមួយនឹងកូលីយ៉ានបានឡើយ 그런 골리앗에게 싸우겠다고 나선 사람이 바로 다윗입니다. ប៉ុន្តែមានអ្នកដែលចេញទៅតយុទ្ធជាមួយនឹងកូលីយ៉ានបាននោះគឺដាវីតតែប៉ុណ្ណោះ 그런 다윗에게 사울 왕이 갑옷도 주고 칼도 주었지만 ដាវីតសូលឃើញដាវីតចង់ទៅអញ្ចឹងសូលឲ្យអាវក្រោះឲ្យដាវឲ្យអីការពារឲ្យមូការពារទៀត 그런 돌멩이를 가지고 단지 골리앗에게 나갔습니다. ក៏ប៉ុន្តែអត់ព្រមទទួលយកទេទៅគ្រាន់តែបង្វេយគ្រាប់គ្រោះសម្រាប់កូលីយ៉ានចោល 그가 자기가 돌보는 양들을 늑대와 사자로부터 지키기 위해서 던져서 싸우는 그 이 무림의 돌입니다. អញ្ចឹងគឺជាទម្លាប់របស់គាត់ជាការដែលគាត់ការពារជាមពពេរបស់គាត់នៅពេលដែលសត្វសាហាវមកគាត់ការពារដោយសារការរំវៃរបស់គាត់នោះឯងបាទនឹងហាក់បាទអរគុណ 그러한 다윗을 보고 골리앗이 너무 웃어버렸습니다. អញ្ចឹងហើយបានជានៅក្នុងស្ថានភាពនោះការដែលស្ថានភាពដែលគេឃើញកូលីយ៉ានគឺជាខ្លាចណាស់ខ្លាចកូលីយ៉ានខ្លាំងណាស់ 그때 다윗의 나이는 요셉과도 같은 비슷한 나이입니다. នៅពេលនោះដាវីតអាចនឹងមានវ័យប្រហាក់ប្រហែលយូសែបវ័យក្មេងដូចយូសែប 한 17살이나 되는 그런 청년이죠. គាត់អាចជាទំជាវ័យជំទង់ប្រមាណជាអាយុ17ឆ្នាំអីហ្នឹង 그런 청년이 제대로 무기도 안 갖고 돌멩이만 가지고 나오고 있으니 골리앗이 비웃을만 합니다. អញ្ចឹងក្នុងនាមកូលីយ៉ានវិញនៅពេលដែលឃើញជំទង់ក្មេងមកដល់អត់មានអាវុធអីសោះមកមានតែដង្ហក់តែមួយមុខនោះគាត់ជាសើចង្អកឲ្យក្នុងនាមជាកូលីយ៉ានគាត់ជាសើចង្អកឲ្យដាវីតដែរ 그래도 다윗은 하나님을 믿었습니다. ក៏ប៉ុន្តែដាវីតវិញជឿលើព្រះយេហូវ៉ា 나 같은 사람을 왕으로 세우신 하나님, គឺជាព្រះដែលតាំងគាត់ឲ្យធ្វើជាស្ដេចបាន 천지를 만드신 하나님, គឺជាព្រះអតិកោព្រះដែលបង្កើតរបស់សពសារពើ 전쟁의 주인이신 하나님을 믿었습니다. ហើយគាត់ជឿថាព្រះអង្គទ្រង់ជាម្ចាស់លើសង្គ្រាម 그 믿음으로 골리앗에게 나아갔습니다. គាត់ចេញទៅដោយជំនឿនោះឯង 그리고 그가 늘 평소에 잘하던 무림의 뜰을 향하여 골리앗에게 던졌습니다. ហើយគាត់ចាប់ផ្ដើមយកគ្រោះមកគាត់បានធ្វើដូចដែលគាត់ធ្លាប់ធ្វើនឹងគាត់យកដំហក់មកចោលទៅកូលីយ៉ាន 머리에 투구가 가리지 못하는 부분이 있습니다. យើងមើលមួកសឹកមានបាំងទាំងអស់អត់មានផ្នែកមួយដែលអាចបាំង 바로 이러한 정술이죠. បាទនោះគឺចិញ្ចើមទាំងនេះតែម្ដង 정확히 다윗이 그 정수리에 돌을 맞힌 겁니다. មានន័យថាម៉េចដាវីតប្រើដំហក់នោះចោលចំយ៉ាងល្អតែម្ដង 바로 골리앗은 쓰러졌습니다. អញ្ចឹងកូលីយ៉ាននោះបានដួលទៅ 그리고 사울의 칼을 가지고 와서 골리앗의 머리를 베었습니다. បាទបានហូតដាវមកកាត់ក្បាលកូលីយ៉ានចោល 그가 이걸 잘해서 골리앗은 죽인 걸까요? អញ្ចឹងសំណួរសួរថាដោយព្រោះតែគាត់មានជំនាញនឹងហក់ហ្នឹងឯងបានជាគាត់អាចសម្លាប់កូលីយ៉ានបានឬយ៉ាងណា 그의 믿음에 대한 하나님의 역사입니다. បាទព្រះអង្គធ្វើការអស្ចារ្យតាមរយៈសេចក្តីជំនឿរបស់គាត់ 그의 돌멩이를 사용하신 거죠. ហើយគាត់ព្រះអង្គបានប្រើប្រាស់តាមរយៈគ្រាប់ដង្ហក់របស់គាត់នោះឯង 믿음이 중요합니다. អញ្ចឹងសេចក្តីជំនឿសំខាន់ណាស់ 그런 다윗은 늘 믿음의 사람이었습니다. ដាវីតគាត់នៅតែបន្តរស់នៅជាមនុស្សដែលមានសេចក្តីជំនឿយ៉ាងដូចនោះឯង 요셉처럼 다윗도 고생을 많이 한 사람입니다. ដាវីតក៏មិនខុសពីយូសែបដែរដែលមានជីវិតស្ថិតនៅក្នុងខ្សែជីវិតដ៏រងទុក្ខវេទនាដូចគ្នា 형들의 시기 때문에 이집트로 팔려간 요셉처럼 ដូចជាយូសែបដែលទទួលភាពច្រណែនសម្អប់ពីបងត្រូវគេលក់ទៅស្រុកអេស៊ីបយ៉ាងណា
자기가 왕인데 사무엘 선지자가 또 기름 부어 다윗이 왕이 되었다는 것을 사울이 들었습니다. ហើយសំបីការដែលសាមយអែលទៅការចាក់ប្រេងតាំងឲ្យធ្វើជាស្ដេចដល់ដាវីតរឿងនោះក៏ឮដល់សូលដែរ 그런 사울이 10년 이상 다윗을 죽이려고 អញ្ 쫓아다녔습니다. ចឹងយ៉ាងម៉េចសូលស្ដេចសូលតាមសម្លាប់ដាវីតអស់ជាង10ឆ្នាំ 다윗은 도망 다녀야 했습니다. អញ្ចឹងជីវិតដាវីតរងទុក្ខវេទនាណារត់គេចពីនេះទៅនោះរត់គេចតាមពីការសម្លាប់ 무려 10년 이상을 도망 다녀야 បាទ 했습니다. គាត់ធ្វើដំណើរគេចពីការសម្លាប់នឹងជាង10ឆ្នាំ 그게 다윗의 삶이었습니다. ក៏ប៉ុន្តែដាវីតនៅមានរស់រានមានជីវិត 그러나 하나님께서 자신을 세우셨고 하나님께서 언젠가 이스라엘의 진정한 왕이 되게 하실 것을 믿었습니다. ប៉ុន្តែគាត់នៅតែមានសេចក្តីជំនឿថាព្រះអង្គនឹងប្រោសប្រាស់គាត់នៅថ្ងៃណាមួយហើយថ្ងៃមួយគាត់នឹងបានក្លាយជាស្ដេចអ៊ីស្រាអែលពិតប្រាកដ 사울을 3번씩이나 결정적으로 죽일 수 있는 기회를 다윗이 가졌습니다. ដាវីតមានពេលវេលាដ៏ល្អ3ដងដែលមានឱកាសអាចសម្លាប់ស្ដេចសូលបាន 그러나 다윗은 죽이려는 그런 순간에도 하나님께서 저 사울 왕이 저렇게 존재하게 하나님이 허용하신다는 것을 ក៏ 받아들였습니다. ប៉ុន្តែរាល់ពេលដែលមានឱកាសចង់សម្លាប់ស្ដេចសូលបាននៅពេលនោះគាត់នឹកឃើញថាព្រះអង្គម្ចាស់ដោយជាព្រះយេហូវ៉ាអនុញ្ញាតឲ្យមានមនុស្សដូចជាសូលនឹង 저 사람도 저 사울 왕도 하나님이 기름 부어 왕으로 세우시지 않았느냐. ហើយគាត់ជឿជាក់ពិតប្រាកដថាស្ដេចសូលក៏ជាស្ដេចដែលទទួលការចាក់ប្រេងតាំងឲ្យធ្វើជាស្ដេចដោយសារព្រះដែរ 나를 죽이려고 악한 일을 하고 있지만 내가 죽일 수 없다고 생각했습니다. ទោះបីជាគាត់ប្រព្រឹត្តអាក្រក់ចង់សម្លាប់ខ្ញុំចោលយ៉ាងណាក៏ដោយប៉ុន្តែខ្ញុំវិញមិនអាចធ្វើអាក្រក់អញ្ចឹងបានឡើយ 하나님이 세우셨으니 하나님이 처리하실 거라고 믿었습니다. គាត់ជឿថាដោយព្រោះតែព្រះអង្គគាត់តាំងគាត់ឡើងដូច្នេះរឿងនេះគឺជាការដែលអនុញ្ញាតមកពីព្រះ 결정적인 3번의 기회에 부하들은 지금 죽여야 한다고 다윗에게 말했습니다. មានពេលវេលា3ដងឱកាសល្អដែលគាត់អាចសម្លាប់បាន 그때마다 다윗은 그것을 ក៏ 거절했습니다. ប៉ុន្តែទាំងអស់នោះឯងជានយោបាយរបស់រដ្ឋស្តាំងដែលដាវីតបានបដិសេធចោល 하나님이 처리하실 거라고 믿었습니다. ហើយជឿថាគឺជាការបណ្ដាលមកពីព្រះដែលអនុញ្ញាតឲ្យរឿងនេះកើតឡើង 다윗의 그러한 믿음대로 하나님께서는 사울을 죽이셨습니다. 사울을 죽였습니다. 사울 왕을 죽였습니다. 길보아 산에서. 하나님이 អញ្ចឹងតាមរយៈផែនការរបស់ព្រះម្ចាស់តាមរយៈផែនការរបស់ព្រះម្ចាស់យើងឃើញថាស្ដេចសូលត្រូវបានសម្លាប់គ្រប់ចូលនៅក្រោយនៅចុងក្រោយ 길보아 산이라고 하는 블레셋과의 전쟁에서 그의 아들과 함께 전사했습니다. គឺគាត់ត្រូវសម្លាប់ដោយជាមួយនឹងកូនប្រុសរបស់គាត់ស្ដេចសូល 사울 왕을 자신이 죽이지 않고 하나님께서 처리하도록 맡긴 것이죠. អញ្ចឹងព្រះអង្គការពារគាត់មិនឲ្យគាត់អាចនឹងសម្លាប់សូលបានឡើយ 사울 왕과 다른 점은 다윗은 믿음의 사람이라는 겁니다. ដូច្នេះយើងនិយាយអំពីភាពខុសគ្នារវាងស្ដេចសូលនិងដាវីតគឺគេខុសគ្នាត្រង់សេចក្តីជំនឿ 그 믿음의 사람이 왕이 되었습니다. អញ្ចឹងមនុស្សដែលមានសេចក្តីជំនឿនោះបានខ្លាចជាស្ដេច 이스라엘 통일 왕국의 왕이 된 ហើយ 것이죠. ខ្លាចទៅជាអាណាចក្រនគរអ៊ីស្រាអែលខ្លាចជាស្ដេចគ្រប់គ្រងលើអាណាចក្រអ៊ីស្រាអែល 그 사람이 다윗이 제일 먼저 한 게 무엇이었겠습니까? អញ្ចឹងកិច្ចការងារដំបូងដែលគាត់ទៅធ្វើនោះគឺជាអ្វី 하나님의 임재의 상징인 언약궤를 자신의 성으로 이동하는 កិច្ច 거였습니다. ការរបស់ដាវីតដែលធ្វើមុនគេក្រោយពេលដែលគាត់បានធ្វើជាស្ដេចហើយនោះគឺអីគេទៅយកការហឹបតាំងសញ្ញាដែលជាតំណាងឲ្យព្រះនោះមក 이동하는 하나님의 언약궤를 모시는 것에만 만족하지 않고 하나님의 언약궤를 천막이 아닌 성전을 짓기를 원했습니다. ហើយមិនត្រឹមតែយកហឹបតាំងសញ្ញាមកតែប៉ុណ្ណោះទេគឺគាត់ចង់ធ្វើកន្លែងដែលអាចតម្កល់ហឹបសញ្ញានោះបានមិនមែនរោងអបអរសាទទៀតគឺធ្វើព្រះវិហារបរិសុទ្ធនៃព្រះ 다윗이 살고 있는 당시에는 많은 왕들이 신전을 짓기를 원했습니다. នៅក្នុងចំណោមស្ដេចជាច្រើននៅក្នុងសម័យដាវីតគឺមានគោលបំណងប្រាថ្នាចង់ធ្វើវិហារចង់ធ្វើប្រាសាទវិហារ 바벨론이든 이집트든 왕들은 신전을 할 수 있으면 크게 지으려고 노력했습니다. បាទទោះបីជាស្ដេចបាប៊ីឡូនស្ដេចអេស៊ីបក្តីនៅសម័យនោះពួកគេចង់បើសិនជាពួកគេមានលទ្ធភាពវិញពួកគេចង់ធ្វើប្រាសាទហៅថាជាវិហារនោះឲ្យធំឲ្យអស់ពីសមត្ថភាព 왜 신전을 크게 지으려고 했을까요? ហើយអ្វីបានជាពួកគេទាំងអស់នោះមានគោលបំណងចង់ធ្វើវិហារដ៏ធំយ៉ាងដូចនេះ 자신이 신전을 크게 지으면 그 신이 자기 집을 지어줬다고
왕의 집과 왕조를 더 크게 해줄 거라고 믿었기 ពី 때문입니다. ព្រោះគេជឿជាក់ថាការដែលគេធ្វើព្រះវិហារនោះគឺសម្រាប់ព្រះកាន់តែធំប៉ុណ្ណាព្រះរបស់គេនឹងជួយគេប៉ុណ្ណោះឯងហើយធ្វើឲ្យអាណាចក្ររបស់គេរាជរបស់គេបានយូរអង្វែងទៅតាមនោះដែរ 다윗도 하나님 앞에 복받기를 원했습니다. ដាវីតក៏ដូចគ្នាដែរដាវីតចង់ទទួលប្រពោពីព្រះដូចគ្នា 하나님의 언약궤를 자신의 성에다가 모셔왔고 គាត់បានយកហឹបសញ្ញានៃព្រះយេហូវ៉ាមកដល់ទឹកដី 언약궤가 천막이 아닌 하나님의 집에 있기를 원했습니다. ហើយដែលអាចបង្កល់ហឹបសញ្ញានោះបានគាត់មិនត្រឹមតែធ្វើរូងបរិសុទ្ធទេគឺគាត់ចង់ធ្វើវិហារបរិសុទ្ធនៃព្រះដល់ធំ 그래서 성전을 지으려고 했습니다. អញ្ចឹងមកគាត់មានគម្រោងចង់ធ្វើព្រះវិហារបរិសុទ្ធនៃព្រះ 그런데 하나님께서 나단 선지자를 통해 노라고 ក៏ប៉ុ 말씀하셨습니다. ន្តែព្រះអង្គមានបន្ទូលតាមរយៈហោរាយាណាដានថាអត់ទេមិនអាចសាងសង់បានទេ 하나님께서 거절하신 것입니다. ព្រះអង្គបដិសេធចោល 그런 내용이 사무엘하 7장에 나와 있습니다. នៅក្នុងព្រះគម្ពីរសាមយូអែលខ្សែទី2ចំពុក7បានចែកអំពីសាច់រឿងនេះ 다윗 언약을 생각하시면 사무엘하 7장을 거기다가 អញ្ចឹង 적어 សូមសរ 놓으셔야 សេរ 돼요. បើសិនជាគិតអំពីដាវីតត្រូវនឹកចាំអំពីសាមយូអែលទី2ចំពុក7 그 사무엘의 7장에 바로 하나님께서 다윗과 관계하시는 아주 중요한 사건이 있습니다. បាទគឺជាព្រឹត្តិការណ៍នៅសាមយូអែលខ្សែទី2ចំពុក7គឺជាព្រឹត្តិការណ៍ដ៏សំខាន់ដែលព្រះអង្គធ្វើការតាំងសញ្ញាតំណែងជាមួយនឹងដាវីត 하나님은 약속의 하나님이십니다. ព្រះអង្គទ្រង់ជាព្រះនៃសេចក្តីតាំងសញ្ញានៃសេចក្តីសន្យា 아브라함과 관계할 때 약속을 주십니다. ដូចជាអ្វីដែលព្រះអង្គតំណែងជាមួយអាប់រ៉ាហាំហើយព្រះអង្គសន្យាជាយ៉ាងណា 노아와 관계할 때도 약속을 주십니다. ហើយនៅពេលដែលព្រះអង្គមានតំណែងនោះអេក៏ព្រះអង្គសន្យា 모세에게는 무슨 약속을 주셨습니까? មូសេព្រះអង្គសន្យាថាម៉េចមូសេ 모세에게는 메시아에 대한 약속을 주셨죠. មូសេគឺព្រះអង្គសន្យាថានឹងប្រតិទិនជាមួយព្រះមេស៊ី 어떤 약속을 주셨습니까? សន្យាថាម៉េច 왕 같은 메시아, គឺមេស៊ីដូចជាស្ដេច 자신과 같은 선지자적 메시아, គឺជាហោរាដូចជាលោកមូសេដែលយាងមកជាស្ដេច 레위기에 있는 피의 제사를 드릴 수 있는 제사장적 메시아. គឺជាមេស៊ីដែលមានក្នុងនាមជាសម្ដេចសង្ឃដែលអាចថ្វាយយ៉ាញ់បូជានោះឯង 저는 이러한 구절들도 여러분께 이미 말씀드렸습니다. ខ្ញុំបានប្រជម្រាបប្រាប់ហើយទៅនឹងខនីមួយៗដល់លោកគ្រូទៅទៅសាច់រឿងនេះ 왕이 어디서 나온다고요? 어떤 지파에서? ស្ដេចយាងមកតាមអំបូរណាលោកគ្រូស្ដេចយាងមកតាមអំបូរណាអំបូរយូដា 예, 맞습니다. 야곱은 창세기 49장 10절에서 유다 지파에서 왕이 나올 것을 예언했습니다. បានទីដូចជាស្រេចហើយនៅក្នុងឆាំងសេគី 창세기 49장 10절입니다. 49ខ7បានទាយអំពីអំបូរទៅមកស្ដេចដែលយាងមកតាមអំបូរយូដា 그런 구절들도 잘 기억하시기 바랍니다. ត្រូវចាំចំណុចខសំខាន់គ្រូត្រូវតែចាំត្រូវចាំ 예수님을 아무 곳에서나 발견하는 게 아닙니다. ព្រះអង្គចាស់ព្រះយេស៊ូវមិនស្រាប់តែលេចមកលើផែនដីនេះដោយអត់ហេតុផលនោះទេ 하나님께서 예수님을 말한다고 분명하게 얘기하는 부분에서 예수님을 말씀하셔야 합니다. គឺព្រះបន្ទូលតែចង្អុលបង្ហាញផ្នែកមួយៗនៃព្រះបន្ទូលតែចង្អុលបង្ហាញអំពីព្រះយេស៊ូវជានិច្ច 예수님을 말씀하지 않는데 예수님이라고 말하는 해석을 영해 알레고리라고 합니다. អញ្ចឹងនៅកាលដែលការកាត់ស្រាយព្រះបន្ទូលដែលអត់មានព្រះយេស៊ូវគ្រីស្ទយើងហៅថា 알레고리, allegory 영적 spiritual interpretation, spiritual 자기 중심의 해석이죠. មានន័យថាការកាត់ស្រាយដោយអារម្មណ៍របស់ខ្លួនការកាត់ស្រាយដោយអារម្មណ៍របស់ខ្លួនឯងបើសិនជាព្រះបន្ទូលនោះអត់មានព្រះយេស៊ូវ 이런 알레고리라고 하는 것을 꼭 기억하셔야 합니다. ចាំពាក្យផងលោកចាំពាក្យភាសាគេក៏ដោយក៏យើងចាំទៅហើយយល់ន័យគឺអីគេ 알레고리. allegory អត់ទេលោកគ្រូ 영적 해석. កាត់ស្រាយដោយអារម្មណ៍កាត់ស្រាយដោយព្រលឹងវិញ្ញាណបាទ 성경이 의도하지 않는 자기가 생각한 해석을 말하는 បាទ allegory គឺជាការកាត់ស្រាយដោយអារម្មណ៍របស់ខ្លួនដោយមិនមែនយកព្រះបន្ទូលជាមូលដ្ឋាន 아,
구약은 예수님에 대한 말씀이구나라고 생각하면서 모든 부분에서 예수님을 찾으려고 하는 것이죠. គឺមានន័យថាម៉េចអូនៅក្នុងសម័យសញ្ញាចាស់គឺមានព្រះយេស៊ូវលេចឡើងអញ្ចឹងចាប់ផ្ដើមផ្នែកនីមួយៗក្នុងសញ្ញាចាស់ខំប្រឹងរកឲ្យឃើញព្រះយេស៊ូវនៅក្នុងសញ្ញាចាស់ 예수님에 대해 집시적으로 말하고 있지 않은데도 예수님을 말한다고 자기가 해석하는 겁니다. ក៏ប៉ុន្តែគឺកាត់ស្រាយមួយដែលអ្វីដែលព្រះអង្គចាស់ព្រះយេស៊ូវមិនមានព្រះបន្ទូលផងពួកគេខំប្រឹងស្វែងរកតាមគំនិតរបស់ពួកគេ 그런 사람은 신학을 할 필요가 없습니다. ពួកគេទាំងអស់នោះអត់ចាំបាច់ទៅមានទេវវិទ្យាចំណេះដឹងទេវវិទ្យាអីទេ 자기가 보고 싶은 부분에서 막 다 예수라고 말하면 되니까요. ពីព្រោះពួកគេដែលគាត់ផ្នែកនីមួយៗក្នុងព្រះគម្ពីរដែលពួកគេចង់ពួកគេអាចនិយាយតាមចិត្តរបស់ពួកគេថាព្រះយេស៊ូវក្នុងផ្នែកនៃព្រះបន្ទូល 신학을 하는 이유는 어떤 부분이 정확히 하나님이 예수님에 관하여 말하고 있는지를 잘 아는 것을 말합니다. បាទពាក្យថាទេវវិទ្យាគឺជាពាក្យមួយដែលនិយាយសំដៅថាផ្នែកណាពិតប្រាកដនៅក្នុងព្រះគម្ពីរគឺនិយាយអំពីព្រះយេស៊ូវយ៉ាងពិតប្រាកដនោះឯងគឺហៅថាសិក្សាចំណេះដឹងទេវវិទ្យានោះឯង 바로 왕이신 메시아가 유다의 자손에서 나올 거라고 창세기 49장 10절에서 야곱을 통해 예언하셨습니다. គឺតាមរយៈយ៉ាកុបទាយនៅក្នុងព្រះគម្ពីរលោកុបាទចំពុក49និយាយអំពីព្រះមេស៊ីក្នុងនាមជាស្ដេចយាងមកក្នុងនាមជាស្ដេចតាមអំបូររបស់យូដា 어제 저는 요셉의 이야기를 했는데요. កាលពីសម័យយើងបាននិយាយគ្នាទាក់ទងជាមួយនឹងលោកយូសែប 분명히 요셉 이야기는 37장부터 시작합니다. បាទយូសែបគឺលេចឡើងនៅក្នុង37ចំពុក37នៃព្រះគម្ពីរលោកុបាទ 거기서부터 50장까지 요셉의 이야기입니다. តាំងពី47រហូតដល់50គឺនិយាយអំពីយូសែប 어제도 말씀드렸지만 37장 다음에 곧바로 요셉 이야기가 나오는 게 아니라 유다 이야기가 ក៏ 나옵니다. ប៉ុន្តែ38វិញអត់បាននិយាយយូសែបទេគឺនិយាយអំពីយូដា 사실 요셉 이야기보다 유다 이야기가 더 중요합니다. ដូច្នេះរឿងសំខាន់ជាងរឿងដែលនិយាយអំពីយូសែបនោះក៏រឿងនិយាយអំពីយូដាគឺសំខាន់ជាង 모세는 유다의 지파에서 왕이 나올 것을 생각하고 있기 តែ 때문입니다. ព្រោះឯមូសេបានគិតថាព្រះយេស៊ូវយាងមកតាមរយៈយូដានោះឯង 하나님께서 유다 자손에서 나오는 그 왕을 통해서 어떻게 구원을 이루실까에 관심이 있습니다. មានចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះថាតើស្ដេចដែលយាងមកតាមរយៈអំបូរយូដានឹងខ្លាចជាអង្គសង្គ្រោះយ៉ាងដូចម្ដេច 그것을 위해서 요셉 이야기가 있는 겁니다. ដើម្បីបំពេញអត្ថន័យនេះឯងបានជាព្រះគម្ពីរលើកឡើងរឿងយូសែបចេញមក 사실 저의 관점에서 중요한 것은 요셉보다 유다가 더 អញ្ 중요합니다. ចឹងហើយបានជាគំនិតរបស់ខ្ញុំដែលផ្ដោតអារម្មណ៍សំខាន់ជាងយូសែបនោះគឺយូដា 37장에서 요셉 이야기했지만 곧바로 38장에서 유다 이야기합니다. ពីព្រោះអីនៅក្នុងចំពុកលោកុបាទ47និយាយយូសែបក៏ប៉ុន្តែស្រាប់តែ38លើកឡើងអំពីយូដា 핵심은 유다의 후손에 대한 것입니다. ពីព្រោះអីស្នូលសំខាន់ប្រធានបទសំខាន់គឺនិយាយអំពីយូដា 바로 그 유다에 대한 관심이 49장의 마지막 부분에 와서 야곱에 의해서 유다의 후손 속에 왕이 태어날 거라고 말하고 있는 ហើ 것입니다. យនិយាយមហោនិយាយបន្តទៀតដល់ចំពុក49ផ្នែកចុងក្រោយនិយាយអំពីពូជពងសាវតារបស់យូដាបន្ថែមទៀត 그 유다의 후손에서 태어날 그 왕이 어떻게 구원을 이룰 것인가를 창세기가 이미 보여줍니다. នៅក្នុងព្រះគម្ពីរលោកុបាទបានបង្ហាញរួចស្រេចទៅហើយស្ដេចដែលយាងមកតាមអំបូររបស់យូដានឹងធ្វើកិច្ចការងារសង្គ្រោះប្រោះលោះយ៉ាងដូចម្ដេច 저는 아브라함 이야기에서 이삭 대신에 죽은 양을 통해 대속적 구원을 얘기했습니다. កាលពីផ្សេងមិញយើងបានរៀនជាមួយគ្នារួចមកហើយខ្ញុំបាននិយាយរួចមកហើយតាក់ទងជាមួយនឹងការសັດស្លាប់ជំនួសអ៊ីសាក់ហៅថាជាយ៉ាញ់បូជានៃការប្រោះលោះ 요셉 이야기의 핵심이 뭡니까? 하나님의 구원입니다. ចឹងស្នូលប្រធានបទសំខាន់និយាយតាក់ទងអំពីយូសែបគឺអីគេគឺសេចក្តីសង្គ្រោះ 근데 어떻게 하나님의 구원이 진행되었습니까? ប៉ុន្តែតើសេចក្តីសង្គ្រោះរបស់ព្រះនោះមានដំណើរការយ៉ាងដូចម្ដេច 요셉이 이 얘기했어 말이죠. យើងនិយាយអំពីតាក់ទងជាមួយនឹងយូសែប 형들의 시기와 악으로 고생하고 감옥에 가는 그런 요셉을 여러분이 봤습니다. ឃើញហើយយូសែបយ៉ាងម៉េចវេទនាជីវិតវេទនាដែលព្រោះតែការស្អប់ចំណាយរបស់យូសែបរបស់បងទាំងអស់ហើយគាត់ត្រូវខ្លាយទៅជាចូលទៅគុកទៀត 그런데 요셉의 두 아들 이름처럼 잊어버리게 하시고 형통케 하십니다. ក៏ប៉ុន្តែទីបំផុតដូចជាឈ្មោះទាំងពីរឈ្មោះកូនប្រុសទាំងពីររបស់លោកយូសែបយ៉ាងម៉េចបំភ្លេចចោលហើយធ្វើឲ្យចម្រើនឡើង 그 악이 승리한 것 같지만 그 악을 통해 하나님께서 선을 이루십니다. មើលទៅការអាក្រក់នោះដូចជាមានជ័យជំនះការអាក្រក់ដូចមានជ័យជំនះក៏ប៉ុន្តែព្រះអង្គវិញបដូរពីការអាក្រក់នោះឲ្យទៅជាការល្អ 요셉 이야기의 초점은 유다에게 있습니다. ដូច្នេះចំណុចស្នូលសំខាន់ទៅយូសែបគឺយូដា
유다의 아들이 어떻게 구원을 이룰 것인가를 보여주시는 ប 거죠. ង្ហាញអំពីកូនរបស់យូដាតើសម្រេចសេចក្តីសង្គ្រោះនោះយ៉ាងដូចម្តេច 유다 사람들은 예수님을 십자가에 못 박아 죽이는 일에 성공했습니다. យូដាយើងគិតថាមិនសាសយូដានេះពេលសម័យព្រះយេស៊ូវគេចាប់ព្រះយេស៊ូវយកទៅស្កាងហើយសម្លាប់សគត់សម្លាប់ព្រះយេស៊ូវចោលពួកគេគិតថាទទួលជ័យជំនះ 가인이 아벨을 죽인 것처럼 ដូចជាការអ៊ីនសម្រាប់អេប៊ិលជាយ៉ាងណា 사탄은 이스라엘 사람들을 통해 예수를 십자가에 죽이는 데 성공했습니다. អរិយសតាំងវាប្រើប្រាស់ជនជាតិអ៊ីស្រាអែលដើម្បីសម្លាប់ព្រះយេស៊ូវហើយវាគិតថាវាទទួលជ័យជំនះ 여러분 악이 승리한 것 같습니다. គឺមើលទៅការអាក្រក់ដូចជាទទួលជ័យជំនះការអាក្រក់ដូចជាឈ្នះ 십자가는 악이 승리한 것을 보여주는 겁니까? วันนี้លោកគ្រូព្រឹត្តិការណ៍ឈើឆ្កាងបង្ហាញអំពីការអាក្រក់ឈ្នះទទួលជ័យជំនះឬយ៉ាងណា 아닙니다. អត់ទេ 악이 철저히 패배한 현장이 십자가입니다. ព្រឹត្តិការណ៍ឈើឆ្កាងគឺជាព្រឹត្តិការណ៍បង្ហាញយ៉ាងច្បាស់ថាអំពើអាក្រក់គឺបរាជ័យទាំងស្រុង 하나님께서는 십자가에서 그 사단의 뱀을 짓누르고 파괴시키셨습니다. ព្រះអង្គម្ចាស់ដោយជាព្រះទ្រង់បានកិនក្បាលសង្កត់ក្បាលអរិយសតាំងជាពស់តាមរយៈព្រឹត្តិការណ៍នៃឈើឆ្កាងនោះឯង 물론 그 뱀은 꼬리가 살아있고 그 짓눌려진 머릿속에서 그 여인의 씨의 발 뒤꿈치를 물었습니다. ជាការពិតណាស់ដែលជើងពូជស្ត្រីជន់ក្បាលពស់ហើយវាមានកន្ទុយហើយក្បាលរបស់វាជិតកែងជើងរបស់ស្ត្រីនោះមែន 그게 창세기 3장 15절 이야기 아닙니까? រឿងនោះគឺនិយាយអំពីព្រះគម្ពីរលោកុបាទ 그 여인의 씨가 뱀의 머리를 짓누를 것입니다. ចំពុក3ខ15មែនទេលោកគ្រូដែលពូជរបស់ស្ត្រីកិនលើក្បាលរបស់សត្វពស់នោះ 그 짓눌려진 뱀은 그 발꿈치를 단지 물었을 뿐입니다. ហើយបន្តចែងទៅម៉េចកិនក្បាលហើយវាមកជឹកកែងជើងនេះកែងជើងគេ 그게 십자가 사건이죠. នេះឯងគឺជាបង្ហាញអំពីព្រឹត្តិការណ៍នៃឈើឆ្កាង 사탄이 악이 성공한 것 같아 보이지만 អរិយសតាំងតាមរយៈអរិយសតាំងអំពើអាក្រក់មើលទៅដូចជាជ័យជំនះមែន 십자가에서 예수님은 악을 진멸하셨습니다. ក៏ប៉ុន្តែតាមរយៈព្រឹត្តិការណ៍ឈើឆ្កាងព្រះយេស៊ូវគ្រីស្ទបានបំផ្លាញការអាក្រក់ 사탄에게서 승리하셨습니다. ទើបព្រះអង្គទទួលជ័យជំនះពីអរិយសតាំង 그리고 모든 인간의 죄를 십자가에서 사하셨습니다. ហើយគ្រប់ទាំងអំពើបាបរបស់មនុស្សលោកទាំងអស់ត្រូវបានប្រោះលោះសង្គ្រោះតាមរយៈព្រឹត្តិការណ៍នៃឈើឆ្កាង 그리고 3일 만에 부활하셨습니다. ហើយ3ថ្ងៃក្រោយមកព្រះអង្គមានបញ្ជូនរស់ឡើងវិញ 질병과 죽음을 정복하신 ព្រះ 것입니다. អង្គបានយកឈ្នះជំងឺអំពើបាបហើយនឹងសេចក្តីស្លាប់ 악이 승리한 것 같지만 មើលទៅដូចជាអំពើអាក្រក់វាឈ្នះមែន 그 악을 하나님은 선으로 바꾸셔서 ក៏ប៉ុន្តែព្រះអង្គបានបដូរពីការអាក្រក់នោះ 만민의 생명을 구원하게 하셨습니다. ទៅជាការល្អដើម្បីសង្គ្រោះមនុស្សជាច្រើនគ្រប់ទាំងសះ 요셉 이야기는 그런 유다의 아들 왕으로 오실 분의 사역을 보여주는 ដូ 것입니다. ច្នេះការយូសេបរឿងរ៉ាវរបស់យូសេបគ្រាន់តែជារឿងរ៉ាវដែលនិយាយបើកបង្ហាញអំពីពូជរបស់យូដាតែប៉ុណ្ណោះ 그런 유다의 자손 중에 왕이 된 사람이 바로 다윗입니다. អញ្ចឹងពូជរបស់យូដាបន្តបន្ទុយសាវតារបស់ពូជយូដាបន្តទៀតមកគឺដាវីតបានកើតតាមរយៈពូជយូដាតែម្ដង 다윗이 하나님의 집을 크게 지어서 자신의 왕국이 복받기를 원했습니다. ដាវីតមានចិត្តប្រាថ្នាចង់ធ្វើអគារបរិសុទ្ធព្រះវិហារបរិសុទ្ធនេះព្រះដ៏ធំដើម្បីឲ្យគេដើម្បីទទួលពរក្នុងរាជរបស់គាត់ 여러분 다시 말씀드리지만 기독교는 은혜의 종교입니다. លោកគ្រូសូមនិយាយម្ដងទៀតជំនឿជឿលើគ្រីស្ទបរិសុទ្ធរបស់យើងគឺជំនឿជឿលើព្រះគុណគឺជាហៅថាសេចក្តីជំនឿរស់តាមព្រះគុណ 네가 성전을 짓고 헌신했으니까 복을 주는 종교가 아닙니다. មិនមែនជាសេចក្តីជំនឿសាសនាដែលឲ្យយើងខំប្រឹងធ្វើអគារដ៏ធំហើយប្រងសន្យានឹងប្រទានពរដល់យើងទេមិនមែនទេ 헌신의 대가로 복과 은혜를 주는 게 아닙니다. មិនមែនដោយព្រោះតែថ្លៃនៃខំប្រឹងលះបង់សងថ្លៃនៃខំប្រឹងលះបង់ប្រងប្រទានពរឲ្យតាមរយៈការលះបង់មិនមែនទេ 창세기부터 계시록까지 하나님의 나라는 តាំងពីលោកកបាត់រហូតដល់និវិវរណៈនគររបស់ព្រះគឺ 은혜의 나라입니다. នគរនៃព្រះគុណ 하나님께서 은혜로 관계하십니다. គឺយើងមានតំណែងតំណងជាមួយនឹងព្រះដោយព្រះគុណ 하나님은 늘 먼저 주십니다. ព្រះអង្គតែងតែប្រទានឲ្យយើងជាមុន 먼저 찾아가시고 ព្រះអង្គតែងតែមកជួបយើងជាមុន 먼저 이집트에서 구원하시고 ព្រះអង្គតែងតែសង្គ្រោះយើងចេញពីអេស៊ីបជាមុន 목동이어서 아무 관심 없는 이새의 집에 그 목동을 부르십니다. ជីវិត 목동 그 양치기. ជីវិតអ្នកគង្វាលនៅវាលដែលហាក់បីដូចជាអត់មានជីវិតសំខាន់អីផងប៉ុន្តែព្រះអង្គ
បានត្រាស់ហៅគេ 이세 아버지는 막내 아들은 전혀 왕이 될 수 있다고 생각하지 않았습니다. មិនដែលគិតទេអេសាយដែលជាឪពុករបស់ដាវីតនឹងមិនដែលគិតថាកូនពៅរបស់ខ្លួនឯងអាចមានសមត្ថភាពខ្លាយជាស្ដេចនោះឡើយ 사무엘 선지자도 전혀 생각하지 못했습니다. សូម្បីហារ៉ាសាមយូអែលទៀតសោតក៏គិតមិនដល់រឿងនឹងផង 그런데 하나님은 이 아들들이 아니라고 ក៏ 말씀했습니다. ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាមិនមែនតែកូនបងទាំងនឹងជាស្ដេចទេមិនមែនទេពួកនឹងមិនមែនទេ 그래서 사무엘이 이상해서 이세 아버지에게 물어봤습니다. ក៏ប៉ុន្តែដូច្នេះហើយបានជាហារ៉ាសាមយូអែលមានចិត្តចម្លែកហើយបានសួរទៅកាន់ឪពុកអេសាថា 여기 아들이 전부냐고. ចឹងកូនអស់អស់កូនប្រុសហើយតើអស់កូនប្រុសនៅ 아, 한 명 여기에 아들이 없습니다. អញ្ចឹងអេសាយក៏បាននិយាយថាម៉េចអូនៅកូនពៅមួយទៀតនៅកូនពៅមួយទៀត 걔는 그냥 양이나 치는 아들입니다. គាត់បាននិយាយថាម៉េចឪពុកក៏បាននិយាយថាម៉េចអានឹងគ្រាន់តែជាកូនគង្នាក់គង្វាលធម្មតាទេ 별 볼 일 없는 អត់ 아들입니다. មានប្រយោជន៍យ៉ាងសំខាន់អីទេ 불러라 내가 그를 왕으로 ក៏ប៉ុន្តែសា 삼겠다. មយូអែលនិយាយថាម៉េចហៅវាមក 하나님의 은혜입니다. នោះឯងគឺជាព្រះគុណ 다윗에게도 하나님의 은혜로 접근합니다. សំបីដាវីតក៏ជាអ្នកដែលទទួលព្រះគុណព្រះដែរ 하나님이 다윗의 왕조를 먼저 축복하십니다. ព្រះអង្គដោយជាព្រះទ្រង់ប្រទានព្រះពរនៃអំណាចជាស្ដេចដល់ដាវីតជាមុនហើយ 네가 성전을 지어서 축복을 받는 게 아닙니다. មិនមែនឯងធ្វើអាគារវិហារដ៏ធំទៅឯងនឹងឲ្យពរឯងមិនមែនអញ្ចឹងទេ 내가 너의 왕국을 먼저 축복하겠다고 គឺ 말씀하십니다. ព្រះអង្គមានបន្ទូលសន្យាថាព្រះអង្គប្រទានព្រះពរអំណាចជាស្ដេចជាមុនហើយ 그리고 너의 후손 중에서 성전을 짓게 하겠다고 ហើ 말씀하십니다. យព្រះអង្គមានបន្ទូលបន្តទៀតថាព្រះអង្គនឹងព្រះវិហារបរិសុទ្ធនៃព្រះនឹងសង់តាមរយៈពូជឯង 이게 바로 다윗 언약입니다. នេះឯងយើងហៅថាការតាំងសញ្ញាដាវីត 은혜의 언약입니다. គឺជាការតាំងសញ្ញានៃព្រះគុណ 하나님께서 다윗의 집을 지어 주시는 것이죠. ព្រះអង្គទ្រង់បានសង់ផ្ទះសម្រាប់ដាវីត 그 다윗의 하나님의 은혜 속에서 바로 오시는 분이 예수님입니다. អញ្ចឹងតាមរយៈការយាងមកដោយទំនាក់ទំនងនៃព្រះគុណរបស់ព្រះជាមួយដាវីតពួកព្រះយេស៊ូវបានប្រសូតតាមរយៈ 그 은혜 속에서 예수님이 성전을 지으십니다. នៅពេលនោះឯងដែលដោយព្រះគុណនេះឯងព្រះអង្គចាស់ព្រះយេស៊ូវបានសង់ព្រះវិហារនៃព្រះកើតឡើង 당신의 피로써 새로운 성전을 지으십니다. គឺព្រះអង្គបានសង់ព្រះវិហារថ្មី 저와 여러분이 바로 그 성전입니다. នោះគឺខ្ញុំហើយនៅលោកគ្រូអ្នកគ្រូទាំងអស់គ្នាឯងគឺជាព្រះវិហារបរិសុទ្ធថ្មី 구약의 성전이 아니라 មិនមែនព្រះវិហារបរិសុទ្ធនាពេលសម័យសញ្ញាចាស់ទេ 예수의 피로 세운 성전입니다. គឺជាព្រះវិហារបរិសុទ្ធដែលកើតឡើងដោយសារព្រះលិខិតរបស់ព្រះយេស៊ូវ 하나님이 함께 하시는 គឺ 성전들입니다. ជាព្រះវិហារបរិសុទ្ធទាំងឡាយដែលព្រះអង្គមានប្រវត្តិមានគង់នៅជាមួយ 그러니 여러분 자신을 소중하게 여기십시오. ដូច្នេះលោកគ្រូត្រូវតែគិតថាលោកគ្រូម្នាក់គឺសំខាន់ខ្លាំងណាស់ 그 성전으로 하나님을 영광을 돌리십시오. គឺដោយព្រះវិហារបរិសុទ្ធនៅក្នុងលោកគ្រូឯងសូមរស់នៅថ្វាំងឲ្យសេរីរុងរឿងទៅកាន់ព្រះចុះ 죄와 싸우십시오. សូមប្រយ័ត្នប្រឆាំងតយុទ្ធជាមួយនឹងអំពើបាប 바로 그 다윗을 통해서 하나님께서 새로운 언약을 맺으신 ដូ 겁니다. ច្នេះឯងតាមវិជាដាវីតឯងដែលព្រះអង្គបានតាំងសញ្ញាថ្មីកើតឡើង 실패하지 않는 관계, 새로운 관계를 គឺជា 만드신 ទំនាក់ 겁니다. ទំនងថ្មីទំនាក់ទំនងដែលមិនបរាជ័យ 바로 신약이 시작되는 នោះ 겁니다. ឯងគឺជាចំណុចចាប់ផ្ដើមនៃព្រះគម្ពីរសញ្ញាការតាំងសញ្ញាថ្មី 하나님의 아들 예수님으로 인해 시작된 겁니다. គឺដោយព្រោះតែការតាមរយៈការយាងមករបស់ព្រះយេស៊ូវគ្រីស្ទនោះឯង 그래서 하나님 나라가 회복된 겁니다. ដូច្នេះហើយបានជាបណ្ដាលឲ្យការអនុគមព្រះត្រូវបានស្ដារឡើងវិញ 이 악한 시대는 끝나가고 있습니다. អញ្ចឹងសម័យកាលដ៏អាក្រក់នេះចាប់ផ្ដើមទៅបញ្ចប់ទៅហើយ 예수님의 세를 부활의 생명의 시대가 이 시대에 침투했습니다. ពីព្រោះព្រះអង្គទ្រង់បានយាងមកដើម្បីប្រោះលោះ 바로 우리가 이 시대를 살고 있습니다. ដូច្នេះយើងកំពុងតែរស់នៅក្នុងសម័យកាលនេះ 예수님의 재림하면 이 마지막 시대는 끝나고 이 새로운 시대로 가득 차게 되는 នៅ 겁니다. ពេលដែលព្រះយេស៊ូវយាងមកជាលើកទី2ហើយសម័យកាលនេះត្រូវបានបញ្ចប់ដូច្នេះនគរព្រះបានសម្រេចយ៉ាងពេញលេញ 더 이상 마귀도 죄도 질병도 죽음이 없는 부활의 생명으로 충만한 세상입니다. គឺជានគរមួយដែលពេញដោយជីវិតនៃការរស់ឡើងវិញអត់មានការឈឺចាប់អត់មានជំងឺរោគាអត់មានសេចក្តីស្លាប់ទៀតឡើយ 가나안 땅을 소망했던 요셉처럼 ដូចជាយូសាបដែលមានសេចក្តីសង្ឃឹមអំពីទឹកដីកាណានជាយ៉ាងណា 우리도 늙어가고 그것을 소망하며 죽어갑니다. យើងក៏ដោយក៏យើងនឹងចាស់ទៅហើយទៅតែរស់នៅដោយមានក្តីសង្ឃឹមនៅជាប់យ៉ាងដូចនោះឯង 앞으로 제가 여러분을 또 만날 수 있을지 모르겠지만
ពេលខាងមុខខ្ញុំនឹងអាចជួបលោកគ្រូអ្នកគ្រូម្ដងទៀតក៏ថាបាន 예수 안에 있는 한 예수님 안에 있는 한 우리가 다시 만나게 될 것입니다. ក៏ប៉ុន្តែនៅពេលណាក៏ដោយនៅក្នុងព្រះយេស៊ូវគ្រីស្ទយើងនឹងជួបគ្នាជាថ្មីជាមិនខាន 그때는 교수와 학생의 관계가 아니라 នៅពេលនោះមិនមែនត្រឹមតែជាទំនាក់ទំនងរវាងសិស្សហើយនិងគ្រូទេ 하나님의 가족으로서 ក្នុងនាមយើងជាគ្រួសារតែមួយនៅក្នុងព្រះ 형제와 자매로 만나게 될 គឺ 것입니다. យើងនឹងជួបគ្នាក្នុងនាមជាបងប្អូនប្រុសស្រីនឹងគ្នា 저도 여러분을 알아볼 거고 ខ្ញុំនឹងស្គាល់មុខលោកគ្រូអ្នកគ្រូនៅពេលនោះ 여러분도 저를 알아볼 លោកគ្រូអ្នក 겁니다. គ្រូនឹងស្គាល់មុខខ្ញុំនៅពេលនោះដែរ 연속성이 있는 겁니다. ពីព្រោះមានរូបរាង 저 새로운 땅에서 서로 아는 사이가 되는 겁니다. អញ្ចឹងមានន័យថាម៉េចក្នុងទឹកដីថ្មីក្នុងផែនដីថ្មីនោះឯងដែលយើងមានទំនាក់ទំនងជាថ្មីជាមួយគ្នា 그런 소망을 가지시고 សូមឲ្យរស់នៅមានក្តីសង្ឃឹមជាប់ជាមួយក្តីសង្ឃឹមយ៉ាងដូចនោះ 믿음 생활 하시기 바랍니다. ហើយរស់នៅជាជីវិតនៃសេចក្តីជំនឿជាដរាប 기도하겠습니다. សូមអធិដ្ឋានជាមួយគ្នា 하나님 아버지 이 구약 개론을 통해서 ព្រះម្ចាស់ព្រះបិតាតាមរយៈមេរៀននៃព្រះគម្ពីរសញ្ញាចាស់នេះ 하나님 나라와 언약과 그리스도에 대하여 알게 하시니 감사합니다. អរគុណព្រះម្ចាស់ដែលបណ្ដាលឲ្យទុំគុំអាចយល់អាចដឹងអំពីនគរព្រះការតាំងសញ្ញាហើយនឹងព្រះគ្រីស្ទ 성경 전체를 이렇게 하나님 나라의 관점에서 읽어야 함을 깨닫게 하셔서 អរ 감사합니다. គុណព្រះម្ចាស់ដែលដាស់តឿនឲ្យទុំគុំភ្ញាក់យល់ការអានព្រះគម្ពីរត្រូវតែមានគំនិតនៃការអានព្រះគម្ពីរត្រឹមត្រូវបែបនេះ 은혜로 관계하시는 하나님을 알게 하셔서 អរគុណ 감사합니다. ព្រះម្ចាស់ដែលអនុញ្ញាតឲ្យយើងខ្ញុំស្គាល់ព្រះដែលមានទំនាក់ទំនងជាព្រះគុណ 은혜와 사랑 가운데 오신 예수님으로 인하여 감사드립니다. អរគុណព្រះម្ចាស់ដែលព្រះអង្គបានប្រទានព្រះយេស៊ូវដែលយើងមកដោយព្រះគុណនិងពោពេញដោយក្តីស្រឡាញ់ 이렇게 하나님 나라와 언약과 그리스도의 관점에서 성경을 잘 배울 수 있도록 인도해 주시옵소서. សូមប្រោសជាព្រះនៅបន្តដឹកនាំជីវិតកូនឲ្យកូនអាចនឹងរៀនឲ្យយល់បន្ថែមទៀតជាមួយនឹងនគរព្រះការតាំងសញ្ញាហើយនឹងព្រះយេស៊ូវគ្រីស្ទផងដែរ 예수 안에서 관계하고 하나님 나라를 이룰 수 있도록 저희를 សូម 도와주시옵소서. ជួយទុំគុំមានទំនាក់ទំនងនៅក្នុងព្រះយេស៊ូវគ្រីស្ទប្រយោជន៍ឲ្យនគរព្រះបានសម្រេចតាមរយៈទុំគុំដែរ 감사하며 예수님의 이름으로 기도드립니다. អរគុណព្រះម្ចាស់អធិដ្ឋានថ្វាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 아멘. 여러분 수고하셨어요. អរគុណ 감사합니다. ច្រើន